តែគ្លឹកគ្លុកគ្លឹកគ្លឹកគ្លុកគ្លឹកចឹងសំឡេងលឺចឹងដូចគ្នាដបងបាទចេញមកស្នែងចេះចេញមកស្នែងមុខឲ្យលោកកំហមកលងដាច់មកកណាត់ខ្លួនដកដាច់មកកណាត់ខ្លួនហើយពុះវៀននៅកណ្ដាលវាលដកទៅលាត់ជើងមើលជើងនៅវិចវើកចឹងគ្រាន់តែបុកមកនោះលោតពីលើផ្ទះសឹងបាក់កជើងចោលមកស្ទុះធំខ្លួនក៏អូបបងក៏អូបពេញនឹងក៏អូបខុសរត់ទៅអប់អីព្រៀមបានស្លៀកក្បិនស្លៀកក្បិនស្លៀកក្បិនពាក់ឈៀងដាក់មើលទៅអឺតតាមពួកអួយមកបដ ாய் ចង់អល់មុខចឹងបាទសូមអនុញ្ញាតគ្រប់ជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតក្នុងកម្មវិធីរាត្រីរន្ធត់ជាមួយនឹងខ្ញុំបាទសេមជំនោបាទហើយនៅក្នុងសប្តាហ៍នេះផងដែរយើងក៏មានភ្ញៀវកិត្តិយសថ្មីមួយរូបទៀតផងដែរដែលគាត់ចង់ចែករំលែកនៅរឿងរ៉ាវផ្ទាល់ខ្លួនដែលពាក់ព័ន្ធទៅនឹងជំនឿបែបអរូបីប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយផ្លែសិនទឹកក្រែធម្មជាតិបតុមវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិគេក៏មកលៀងទឹកដល់គេហាក់ថានគ្រាមថ្មដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្រសួរបងបាទមានសួរបាទបាទអញ្ជើញពីខាងណាវិញហើយបងបាទខ្ញុំនៅភ្នំពេញនេះទេបាទនៅភ្នំពេញមកណាបាទបាទបាទថ្ងៃនេះក៏លើថាមានសាច់រឿងចង់ចែកលេងដែរបងបាទបាទមានសាច់រឿងតកតងទី1ហ្នឹងខ្មោចឡងខ្មោចឡងឡងហ្នឹងខ្លួនឯងបងឡងគេហៅថាខ្មោចហ្នឹងខ្មោចប៉ិនឡងហ៎បាទគេឡងទៅធ្លាប់បានតាមដាននៅកម្មវិធីយើងខ្ញុំដែរបងណាបើនិយាយទៅខ្ញុំជា fan កម្មវិធីហ្នឹងតែម្ដងបាទបាទអរគុណសម្រាប់ការគ្រប់គ្រងបងបាទចាំតាអូតាថ្ងៃអាទិត្យហើយមើលបើជំនាន់អ្នកស្ដាប់តាមរដ្ឋយោពីជំនាន់ដើមឲ្យតាគីដល់ម៉ោងហ្នឹងគាត់ត្រៀមហើយបាទបាទហូបបាយហូបទឹកឲ្យហើយបត់ដៃបត់ជើងឲ្យព្រោះគាត់តែកណ្ណាចូលដល់សាច់រឿងស្លុងមែនទែនគាត់អត់សូវហ៊ានទៅបន្ទប់ទឹកឬក៏ទៅគៀនគុំជែកចូលមនុស្សយើងចូលចិត្តស្ដាប់ចូលចិត្តមើលតែខ្លាចបាទបងមានឈ្មោះអីដែរបងខ្ញុំឈ្មោះលីហើប៉ាងលីហើប៉ាងលីហើបាទបាទមានខាងគ្រូសុតបុរាណខាងអីហ្នឹងណាអត់ទេប៉ុន្តែខ្ញុំមិនមែនគ្រូអសតបរានតែខ្ញុំជាអ្នកព្យាបាលដែរអូអញ្ចឹងហ៎បាទជាព្យាបាលបែបវិជ្ជាសាស្ត្រឬក៏អសតបរានបែបលក្ខណៈវិជ្ជាសាស្ត្រប៉ុន្តែវិជ្ជាសាស្ត្របែបធម្មជាតិអញ្ចឹងបាទមិនមែនវិជ្ជាសាស្ត្របែបគីមីណាបាទប៉ុន្តែវាមានលាយគ្នាខ្លះដែរពេលខ្លះណាបាទខាងបុរាណខ្លះខាងវិជ្ជាសាស្ត្រខ្លះបាទបាទផ្ដោតទៅលើខាងអីដែរបើនិយាយពីផ្នែកសុខភាពឲ្យតែសុខភាពនោះហៅថារ៉ាំរ៉ៃបាទរ៉ាំរ៉ៃយើងកាពះពវៀនទឹកនោមផ្អែមលើឈាមអីចឹងមកចំណាជំងឺរ៉ាំរ៉ៃទូទៅរបស់យើងចាំទូទៅបាទព្យាបាលតាមរយៈឱសថអូនមាន
មានអសុទ្ធខ្លះហើយក៏មានផ្នែកពួកផលិតផលខ្លះអញ្ចឹងណាបាទបាទប៉ុន្តែភាគច្រើនផលិតផលកាពះពូវៀនកាពះពូវៀនទឹកនោមផ្អែមលឹះឈាមថ្លើមសាឡាក់តម្រង់នោមនិយាយទៅមកតួសរីរាង្គមនុស្សតួសរីរាង្គបាទជាបានជាដាច់អត់បងជាបាទជាភាគច្រើនចេះភាគច្រើនគឺខ្ញុំជាបាល់សប្ងៃឯងច្រើនតែមនុស្សដែលគេអស់ជំរឿអូរបៀបដូចថាគេដើរស្វែងរកឯណាបាទស្វែងរកទៅនេះទៅនោះអីចឹងសពកន្លែងអញ្ចឹងទៅក៏គេអត់ឃើញហើយគេជា search ក្នុង YouTube បាទពួកខ្ញុំមាន YouTube របស់ខ្ញុំដែរណាបាទបាទហើយព្យាបាលហ្នឹងមិនមែនតែយើងនៅស្រុកខ្មែរមានអ្នកស្រុកក្រៅមានអ្នកស្រុកក្រៅដែរបាទប្រឡងទៅមានអ្នកសំប្រកបជាមួយនឹងឆ្នាំបងបងដែរណាអេបើនិយាយពីជាហ្នឹងច្រើនណាច្រើនណាបាទបាទអាសត់ហ្នឹងបងផ្សំខ្លួនឯងឬក៏ទទួលពីខាងណាយកមកលក់អត់ទេមកពីក្រៅប្រទេសទេពីក្រៅបាទមកពីមានម៉ាឡេមានជប៉ុនអញ្ចឹងណាបាទបាទហើយការព្យាបាលហ្នឹងក៏មានទៅជប៉ុនវិញហ្នឹងក៏មានដែរបាទទៅមកអាមេរិកក៏មានអូស្ត្រាលីក៏មានបារាំងក៏ធ្លាប់កូរ៉េច្រើនកូរ៉េណាបាទបាទបាទហើយថៃបាទបងប្អូនខ្មែរយើងនៅតែដឹងបាទទីតាំងនៅដល់ណាដែរក្រែងលោមានបងប្អូនយើងក៏ចង់ទៅអ្នកតំណងអីបាទទីតាំងនៅក្រោយពេលលោកសង្ឃនេះទេអូបាទនៅចិត្តនឹងដែរទេបាទបាទហើយមានជាប់មកតាមខ្លួនខ្លះឯងឆ្នាំអត់បានដាក់មកទេខ្ញុំឲ្យតែលឺថាគ្រូមានឆ្នាំមានអីខ្ញុំចូលចិត្តរាប់អានណាបាទព្រោះខ្ញុំឈឺច្រើនឈឺច្រើនណាចំណុចសំខាន់ដែលខ្ញុំចូលនៅថ្ងៃនេះក៏ចង់ចែករំលែកចែករំលែកតកតងនឹងសុខភាពហ្នឹងណាបាទបំណងធំនោះគឺចង់ផ្ដល់ចំណេះដឹងឲ្យអ្នកស្ដាប់ឲ្យអ្នកមើលណាបាទបាទឲ្យគាត់យល់មិនមែនថាចង់លក់ផលិតផលទេតែអ្វីដែលចង់ចែករំលែកធំជាងគេគឺចំណេះដឹងផ្នែកសុខភាពបាទបាទអញ្ចឹងយើងទុកមកផ្នែកសិនអញ្ចឹងណាអានឹងជាទ្រព្យទី1សម្រាប់មនុស្សយើងណាសុខភាពបាទបាទសុខភាពនេះបើយើងសិក្សាឲ្យសំខាន់ទៅគឺនិយាយទៅមនុស្សយើងតើអស់សុខភាពចប់ហើយបាទបាទអញ្ចឹងដើម្បីកុំឲ្យទស្សនិកជនទាំងទាំងរងចាំស្ដាប់និងទស្សនាយូរនោះសូមអញ្ជើញបងចែកអំលែកនៅចំណេះដឹងរបស់បងឬក៏សាច់រឿងដែលបងចង់ចែកអំលែកហ្នឹងតាមលំដាប់លំដោយបាទបាទបាទអញ្ចឹងជំរាបសួរដល់បងបងប្អូនទាំងអស់ដែលកំពុងទស្សនានៅកម្មវិធីរាត្រីរន្ធត់បាទតាមរយៈ Diamond Media បាទប្រធានបទដែលត្រូវលើកយកមកជំរាបជូននៅថ្ងៃនេះគឺតកតងទី1ផ្នែកយ៉ាងហ្នឹងថាខ្មោចណាខ្មោចលងទី2ខ្ញុំចង់និយាយពីជំនឿរបស់យើងទៅលើអបិយជំនឿហ្នឹងណាបាទធ្វើឲ្យត្បិតខ្ញុំជាអ្នកនិយាយទៅអ្នកវិទ្យាសាស្ត្របាទប៉ុន្តែជឿទៅលើហ្នឹងដែរបាទមែនអ្នកវិទ្យាសាស្ត្រអត់ជឿណាអត់ទេអត់អ្នកវិទ្យាសាស្ត្រគាត់ស្រាវជ្រាវទៅជួបរឿងហ្នឹងដែរជួបបាទគេស្រាវជ្រាវជួបមែនតើស្រុកគេហ្នឹងបាទជួបមែនខ្ញុំសារមើលណាបាទហើយចំណុចទី3នោះគឺខ្ញុំមានជា sponsor អូបាទមានជាប្រេងកាឡា sponsor ណាអញ្ជើញបង្ហាញតិចបានបងអញ្ជើញបាទបាទឥឡូវបង្ហាញបណ្ដោយណាបាទបាទបង្ហាញបាទអូអស្ចារ្យបាទប្រេងកាឡានេះខ្ញុំជាអ្នកចែកចាយបាទបាទខ្ញុំលក់ដូរចែកចាយហ្នឹងក៏ចូលចង់20ឆ្នាំហើយដល់បាទប្រេងកាឡាហ្នឹងប្រេងកាឡានេះឈ្មោះរ៉ាម៉ាឌីកាបាទបាទប្រេងកាឡាហើយប្រេងកាឡានេះគឺខ្ញុំ sponsor ហ្នឹងគឺចង់ឲ្យខាងក្រុមការងារយើងបានដឹងហើយមួយទៀតខ្ញុំចង់បង្ហាញពីប្រយោជន៍របស់វាមិនមែនដូចប្រេងកាឡាធម្មតាទេបាទបាទយើងហៅវាជាប្រេងកាឡាប៉ុន្តែបើនិយាយពីទូនីតិវាមិនមែនប្រេងកាឡាធម្មតាទេបាទប្រេងកាឡានេះបើនិយាយធម្មតាយើងដឹងបងជំនោដឹងប្រេងកាឡាវាទូរនីតិចុកក្រួយស្ពឹកស្ពុនអីចឹងណាឈឺក្បាលវល់មុខឈឺចង្កេះចុកពោះអីអាហ្នឹងវាអូខេហើយ
វាមិនខុសពីប្រេងកាឡាដតីទេក៏ប៉ុន្តែអ្វីដែលល្អបំផុតរបស់ប្រេងកាឡានេះគឺអាលាកភ្លើងអាលាកភ្លើងណាបាទអាលាកភ្លើងអាលាកស៊ីម៉ាំងម៉ូតូអាលាកទឹកក្តៅនិយាយភាសាមួយម៉ាត់ថាឲ្យតាលាកបាទយកមកលាបភ្លាមលាបភ្លាមខ្វេះសាច់មកយកមកលាបមកអត់ពងអត់បែកទេអូប៉ាកែដល់ម្លឹងប៉ាកែណាបាទប៉ាកែណាហើយប៉ាកែហ្នឹងយើងនិយាយអ្វីគឺពិតណាបាទព្រោះនេះមកអត់កុហកបានហើយបើថាអត់ជឿយកដៃលាបពងស៊ីម៉ាំងហើយលាបសាកអូបាទប៉ាកែណាខ្ញុំនិយាយលេងទេខ្ញុំខ្លួនខ្ញុំផ្ទាល់នេះលាបនេះយើងចូលសន្តាគារណាបាទដល់គេបើកអាទឹកក្តៅចោលអូក្តៅលាបអូនិយាយពីក្តៅនេះប៉ាតពេញទាំងបាទអត់ពងទេហើយលាកទឹកសុបនិយាយទៅគឺមកចប់អលាកលាកហ្នឹងអលាកភ្លើងអលាកទឹកក្តៅហ្នឹងគឺត្រូវទាំងអស់បាទប៉ុន្តែរបៀបប្រើខ្វះឲ្យដោយសាច់ពេញកាឡាកុំកុំគាត់ឲ្យលុញលុញណាបាទខ្វះឲ្យដោយសាច់យកមកបាត់លើមួយមើលបានទេបានតាបានបានបាទឈ្ងុយនេះក្លិនឈ្ងុយក្រៅពីអលាកយើងនិយាយក្រៅពីអលាកវិញណាបាទអឺសត្វល្អិតតិចមូសខំសមោចខំអានឹងវាជារឿងធម្មតាអត់បញ្ហាទេតែខ្មុំតិចក្អែបខាំអូកែណាសត្វល្អិតតិចខាំបាទរហូតដល់លឹះពីនឹងទៀតតែខ្ញុំកុំនិយាយពីព្រោះអានឹងវាជារឿងហួសហេតុពេកណាបាទវាហួសពេកតែខ្មុំតិចក្អែបខាំយើងមានបទពិសោធន៍ហើយលៀបលៀបបាត់ចុកបាត់ចាប់មៀខ្ញុំផ្ទាល់ក្អែបខាំអតិថិជនមកអួតក្តែងក្តែងក្នុងក្រុមហ៊ុនអានឹងស្លាក់អីត្រូវហេអានឹងរឿងចុករួយអីអត់បញ្ហាទេអត់បញ្ហាបាទចុករួយស្ពឹកសពន់ឈឺចកេះចុកពោះអីមកចប់បាទស្ត្រីយើងមករដូវគាត់ចុកបាទបាទទៅបាត់អូបាត់ប្រកែណាតកតងប្រេងកាឡាហ្នឹងហ្នឹងសត្វអតិខំបាទអូតាំងពីយើងរបួសឧទាហរណ៍ថាយើងមុតកបិតអញ្ចឹងណាបាទបាទមុតកបិតចពប់ជើងឈាមគៀបទ្វារពងអួចកោសមុតរលាត់ស្បែកឲ្យតលៀបអត់ឈឺអត់ចាប់ទេបាទប្រកែណាប្រេងកាឡាហ្នឹងណាបាទបាទទឹកស៊ីជើងប្រេះកែងជើងអីមកចប់បាទរហូតទៅដល់និយាយទៅគឺសឹងគ្រប់មុខហ្នឹងចឹងទស្សនវិជ្ជានេះចង់សាកឲ្យអាចជាវពីបាទបានដោយសារតែខ្ញុំបានហិតហ្នឹងក្លិនឈ្ងុយរូបមន្តដូចជាមានតែខ្មុំដែរឬក៏អត់ទេរូបមន្តហ្នឹងមានច្រើននៅក្នុងហ្នឹងមានអេបើនិយាយទៅផ្នែករូបមន្តហ្នឹងគឺមានរោងចក្ររបស់គេណាតែមានទិសឯលើហ្នឹងច្រើនហើយរូបមន្តរបស់គេក្លិនឈ្ងុយអាចនិយាយថាពេញកាឡាដែលខ្ញុំធ្លាប់ហិតពីមុនមកគឺអត់ដូចក្លិននេះប្លែកប្លែកប្លែកពីគេបាទប្លែកពីគេហើយប្រទាលអាណាបើអ្នកកើតប្រទាលអាមិនជាអីយកទៅលាបទៅបាត់មួយបេះអារូលពេញខ្លួនហ្នឹងណាបាទហើយតកើអំពិលទឹករូលប្រកែណាអញ្ចឹងមានន័យថាបើមានប្រេងកាឡានេះមួយទុកក្នុងផ្ទះឬក៏ដាក់តាមខ្លួនល្អមែនតើល្អតាមពិតចេះបើខ្ញុំចង់ចែកម្លែកហ្នឹងថាគ្រប់គ្នាត្រូវតែមាននៅផ្ទះពីព្រោះឧទាហរណ៍ថាកូនយើងរត់វាលាកស៊ីម៉ាំងម៉ូតូបាទបើអត់មានអីលាបទេយើងមិនដឹងទៅរកអីមិនអញ្ចឹងណាបាទបើវាពងវាបែកឲ្យលួយអោយប់ឡើងយើងឈឺថ្មិញឈឺថ្មិញថ្មិញនោះមានតកៅស៊ីប្រហោងដែលពងអស្រែកហ្នឹងយកបិទជាមួយដាក់សម្លេះដាក់អត់បាន5នាទីបាត់ដូចបេះបាទប្រកែណាបាទថ្ងៃមុនខ្ញុំទៅវត្តអ្នកចុងភៅប្រសងពងឈឺហើមចេះស្រែកឈឺអូមុខឡើងជូរហើយខ្ញុំថាបញ្ហាអីថាព្រេងកន្លះនេះបាទដែលឈឺថ្មិញខ្ញុំឲ្យដាក់ឲ្យមកដបទៅដាក់អត់បានកន្លះម៉ោងមកសើចឲ្យខ្ញុំបាទបាទច្រើនចឹងក៏សូមខន្តីអភ័យទោសពីសំណាក់ទស្សនិកជនផងដែរកុំឲ្យថាកម្មវិធីនេះជាកម្មវិធីរីត្រីរន្ធត់បែរជានាំគ្នាមកទៅជែកពីប្រេងកាឡាអីវិញក៏ណានេះជាអត្ថប្រយោជន៍ខ្លះៗដែលកម្មវិធីយើងទៅណែនាំបាទសូមណែនាំជូនទៅដល់ពុកម៉ែបងប្អូនក្រែងលោថា
មានពុកម៉ែបងប្អូនខ្លះគាត់មានអាការៈដូចដែលបងប្រុសរៀបរាប់ខាងដើមហ្នឹងមិនដឹងថាទៅរកកន្លែងណាឥឡូវមានហើយប្រេងកលានេះហើយណាមួយបន្តិចទៀតនេះក៏ចិត្តដល់រដូវកាន់បិណ្ឌរដូវភ្ជុំសម្រាប់បងប្អូនអស់លោកលោកស្រីនិងនាងកញ្ញាដែលមានបំណងចង់ធ្វើបុណ្យធ្វើទានជាមួយនឹងព្រះសង្ឃក្តីលោកយាយលោកតាឬក៏បងប្អូនខ្លះដែលគាត់មិនសូវជាមានធនធាននោះក៏អាចទិញប្រេងកលានេះប្រគេនព្រះសង្ឃជូនលោកយាយលោកតាបាទបានផងដែរមិនថាអញ្ចឹងបងណាបាទបាទអឺហើយនឹងចំណុចទី3ទៀតខ្ញុំនឹងពន្យល់តកតងនៅផ្នែកសុខភាពខ្លះអញ្ចឹងណាជាការផ្ដល់ចំណេះដឹងតែនឹងទុកក្រោយណាបាទតកតងរឿងយាយសម្ញយើងថាធ្លាប់ខ្មោចលងអញ្ចឹងណាបាទអឺខ្ញុំបាទអឺធ្លាប់ម្ដងមិនដែលមិនដែលទេប៉ុន្តែពីក្មេងមកមិនដែលមិនចេះខ្លាចទេបាទប៉ុន្តែដល់ពេលនៅឆ្នាំ96ណាបាទកាលនោះខ្ញុំការហើយហើយទៅលេងស្រុកដល់ទៅលេងស្រុកនោះខែហ្នឹងយើងអាខែយើងហៅថាខែកណ្ដឹករៀងខ្យល់បាទហើយខ្ញុំមិនមុជទឹកនៅផ្ទះទេព្រោះយើងមានស្រះនៅវត្តនៅវត្តហ្នឹងវត្តវត្តកោជ័យគាត់កោជ័យខេត្តកពតណាផ្លូវយើងផ្លូវជាលេខ3ណាបាទបាទខ្ញុំទៅជាមួយនឹងប្រពន្ធខ្ញុំហើយនឹងប្អូនប្អូនជដូនមួយខ្ញុំម្នាក់ម៉ោងចូល7កន្លះទៅ8យប់យើងមុជទឹកស្រះណាហើយខ្យល់បាទខ្ញុំជិះឡានកណ្ដឹងឡានពុទីកូនោះបាទទីកូហើយទៅដាក់លើភ្លឺស្រះហ្នឹងហើយដងទឹកមុជពងឲ្យមុជមុជអញ្ចឹងណែនៅនៅខ្ញុំជំនាញតិចនៅនឹងភ្លឺស្រះហ្នឹងវាមានដើមជាទៀលធំហ៎ដើមជាទៀលហើយនៅជុំវិញដើមជាទៀលហ្នឹងវាមានដើមស្នាយបាទៀបដើមស្នាយមានដើមជាទៀលហ្នឹងច្រើនហើយវាមានចែកដីវាមានភ្នូខ្មោចនៅពេញស្រះហ្នឹងនិយាយដល់ពេញភ្លឺស្រះហ្នឹងណាបាទបាទហើយខ្ញុំកំពុងឲ្យមុជមុជអញ្ចឹងបាទស្រាប់តែសំឡេងចេញពីគុំស្នាយនៅក្បែរនេះសំឡេងហើយសំឡេងហ្នឹងឮតែខ្ញុំម្នាក់ឯងចំណែកគ្រូសាខ្ញុំហើយនឹងប្អូនជដូនមួយហ្នឹងអត់ឮទេស្រីស្រីណាបាទបាទឮហ្នឹងបងអ្នកបើកឡានខ្លួនអីឬក៏យ៉ាងខ្ញុំបើកឡានទៅបើកហើយយើងទៅដាក់ឡាននៅលើភ្លឺស្រះនេះយើងមុជទឹកបាទយើងចុះទៅដងទឹកស្រះយកមកមុជលើអូអញ្ចឹងសំឡេងហ្នឹងមិនមែននៅក្នុងឡានទាំងអស់គ្នាទេអត់ទេយើងកំពុងមុជទឹកហើយអូសំឡេងចេញពីដើមជាទៀលហ្នឹងបាទដើមជាទៀលហើយដើមស្នាយហ្នឹងបាទបាទដល់ទៅពេលសំឡេងនឹងលឺម្ដងខ្ញុំក៏អត់ចាប់អារម្មណ៍ស្មើសំឡេងសັດនៃអីចឹងណាបាទស្ងាត់ទៅមកស្ទុះទៀតឮទៀតហើយសំឡេងហ្នឹងយើងនិយាយទៅរូបសំឡេងអីព្រៀបមិនបានមិនដឹងហៅថាសំឡេងអីឆ្មាសັດនេះសັດនោះឬក៏ស្អីគឺអត់អត់មិនដឹងជាសំឡេងអីបាទដែលយកមកព្រៀបធៀបសពថ្ងៃយើងថាសំឡេងនេះមិនដូចចេះចេះណាអត់ទេបាទហើយដល់ចឹងចាប់ដើមព្រឺណាព្រឺព្រឺហើយចុះទៅធ្វើអារបៀបយើងធ្វើអារបៀបធ្វើពុតមិនខ្លាចណាយើងធ្វើឲ្យខ្លួនឯងរឹងមាំបាទធ្វើពុតមិនខ្លាចបាទហើយអត់ប្រាប់ទៅខាងគ្រូសានិងខាងអូនថ្លៃទេបាទដល់ពេលចុះដងទឹកយកមកមុជឡើងមកលឺទៀត3 4 5ដងដល់ចាប់ខ្លាចទៅខ្លាចទៅខ្លាចទៅព្រូរុំទៅអស់ដល់អស់ចិត្តចាប់ដើមចូលឡានប្រឆេះបើកភ្លើងភ្លើងអារបៀបអោយភ្លឺឡានអញ្ចឹងយើងវាអត់នេះចឹងមានន័យថាពេលហ្នឹងគឺយប់ហើយយប់ម៉ោង7កន្លះចូល8យប់7កន្លះ8យប់អូបាទបាទហើយខ្យល់មក
ខ្យល់មករសៀកទសៀកទសៀកអញ្ចឹងដល់បើកភ្លើងបើកអីហ្នឹងបាត់ទៅបាត់ទៅដល់ពេលពលុតឡានមកទៀតហ่ะរហូតដល់អត់ហ៊ានទេបើមិនតែខ្ញុំនិយាយរឿងហ្នឹងគឺមានន័យថាប្អូនខ្ញុំហើយនិងគ្រួសារខ្ញុំគាត់លើកស្រីណាបាទគឺវីវរឲ្យមិនដឹងទៅយ៉ាងណាយ៉ាងណីទេបើខ្ញុំនិយាយណាតែខ្ញុំទុបតាំងចិត្តហើយក្នុងចិត្តនេះអូធរប្រហែលមកអស់ធរតែចេះនិយាយទៅចេះប្រហែលគឺមកទាំងអស់សោតលងបតាត់ក៏តែសោតបាទសោតតិចតិចហើយបាទបាទហើយដល់អញ្ចឹងលុបបញ្ញាប់បញ្ញាល់រុញប៉ុន្តែមិនហ៊ានបខំអីដឹងឯណាបាទបាទបញ្ញាប់ថាល្ងៀនណាអួតថាចេះអីហ្នឹងរហូតដល់ដែលឲ្យប្រពន្ធឲ្យនឹងបងអូនខ្លាយមួយលឿនលើល្ងៀនណាចេះចប្លប់ណាបានចេញពីហ្នឹងទៅទៅផ្ទះវិញបាននិយាយប្រាប់ខាងពីអ្នកនោះនិយាយពីរួញខ្លួនបើប្រាប់ពេលនោះនឹងអូអាចស្លាប់អាចគ្រោះថ្នាក់អញ្ចឹងណាប៉ុន្តែសំឡេងហ្នឹងឮខ្លាំងហ៎បងសំឡេងឮអេយើងស្ដាប់ឮច្បាស់ចេះហើយរោសត្វណាមកប្រៀបជាមួយនឹងសំឡេងហ្នឹងអត់មានវាមានន័យថាសំឡេងហ្នឹងវាព្រោះស្ដាប់ឬក៏អាក្រក់ស្ដាប់អត់នេះទេអត់អាក្រក់អត់អីទេសំឡេងហ្នឹងចេះបើខ្ញុំធ្វើណាបាទគ្លិកលុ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 កចឹងហ្នឹងមានសំឡេងសត្វទេអត់ទេរហូតដល់ចោលដុំដីទៀតអត់មានទេហើយសត្វក៏អត់មានសត្វណាចឹងដែរនិយាយតែគ្មានហ្មងប្រហែលម៉ែត្រដែរពីបងហើយនឹងសំឡេងហ្នឹងនិយាយទៅចូល3-4ម៉ែត្រ3-4ម៉ែត្រចិត្តដែរណាចិត្តបកកើយហ្នឹងបាទចិត្តបាត់ឮហើយខ្ញុំក៏ចាំសំឡេងរហូតមកដល់សប្ដាហ៍ហ្នឹងដល់ទៅពេលខ្ញុំនេះសប្ដាហ៍នេះខ្ញុំជាអ្នកស្ដៅជ្រាវណាស្ដៅជ្រាវមើលអារឿងមនុស្សហ្នឹងក៏ចាប់ផ្ដើមមើលរឿងមួយគឺវៀតណាមបាទYouTube របស់វៀតណាមណាបាទ YouTube របស់វៀតណាមដែលចុះទៅថតគេហៅថា Ghost Hunter ពួកដេញប្រមាញ់ខ្មោចណាបាទអាសំឡេងហ្នឹងគឺដូចបេះបិទនៅក្នុងអាកន្លែងនេះហ្នឹងហ្មងដូចបេះបិទខ្ញុំថាអូគាត់ថានេះសំឡេងនេះថានេះហើយកន្លែងដែលថតនៅវៀតណាមវាចុះថតហ្នឹងគឺមានស្រះទឹកគេហៅតែមិនដូចស្រះយើងស្រះក្នុងវត្តទេណាមានស្រះទឹកជីកហើយមានដើមដូចដើមព្រីងទាំងដើមអីប៉ុណ្ណោះចេញមកអានោះបានស្ដែងហ្មងឃើញក្នុង YouTube នោះចេញអីគេចេញអាពួកសំឡេងឮចឹងដូចគ្នាដំបងបាទចេញមកស្នែងចេះចេញមកស្នែងមុខឲ្យលោកកំហមកលងអាអ្នកថតរត់ប៉ុន្តែពួកហ្នឹងរត់ហើយវាទៅវិញទៀតបាទហ្នឹងបានខ្ញុំនឹកឃើញថាអូគិតថាអង្ការលងខ្ញុំហ្នឹងគឺពួកហ្នឹងឯងតាមមើលប៉ុន្តែវាអត់ចេញបាទបើមិនតែចេញឲ្យនោះហ្នឹងគឺទៅគ្មានបើកឡានមកកើតទេបើចេញខ្ញុំសួររត់ចោលកូនទៅពុនតិចខ្ញុំរហូតដល់ពេលហ្នឹងបានខ្ញុំនឹកឃើញថាអូសំឡេងហ្នឹងគឺដូចគ្នាបែបបាត់បាទយើងរនឹកឃើញថាសัตว์អីយកមកប្រៀបជាមួយសំឡេងហ្នឹងវាអត់មានបាទដល់ពេលស្ដាប់សំឡេងហ្នឹងខ្ញុំស្ដាប់ហើយស្ដាប់ទៀតបានថាសំឡេងហ្នឹងមែនពួកខ្ញុំអ្នកស្រាវជ្រាវខ្ញុំចង់ដឹងណាបាទចង់ដឹងឃើញចេញមកហើយវាសំឡេងហ្នឹងបែបបាត់ដូចគ្នាគ្រាន់តែយើងនោះវាអត់បានឲ្យយើងឃើញទេប៉ិនជំនាន់នោះបើសិនឲ្យយើងឃើញនឹងយ៉ាងណាទេហើយកន្លែងហ្នឹងទៀតខ្ញុំបន្តសាច់រឿងទៅទៀតបាទក្រោយមកទៀតមកយូរនេះខ្ញុំមកដល់នៅភ្នំពេញហ្នឹងហើយអ្នកនៅស្រុកនោះលងបងស្រីម្នាក់ឈ្មោះ
ឈ្មោះអ៊ីកាយបាទគាត់ឈ្មោះអ៊ីកាយអ៊ីកាយហ្នឹងគាត់ទៅដែកទៅរត់រែកទឹកនៅអាកន្លែងហ្នឹងកន្លែងក្រោមដើមជាទៀលហ្នឹងលោកហ្នឹងសន្លប់នៅកន្លែងហ្នឹងម្ដងស្រែកយ៉ៃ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 សន្លប់សន្លប់ដល់អ្នកភូមិអ្នកអីគេលឺសូរសំឡេងហ្នឹងគាត់ក៏ទៅជួយទៅបាទរហូតដល់សន្លប់អីសួរថាម៉េចបានសន្លប់សួរដល់ដឹងខ្លួនថាឃើញឈោលើដើមអំពិលទឹកនៅវាយហ្នឹងអីគាត់មនុស្សស្រីនោះបាទបាទអញ្ចឹងបាត់តែកន្លែងហ្នឹងក៏ប៉ុន្តែប្រវត្តិពីមុនអត់ដែលទេយូរមកហើយណាបាទមិនដែលមានប្រវត្តិថាអូលោកអីអត់ទេទៅមកលក់ក្រោយក្រោយទេរោមរហូតដល់សន្លប់បើអត់មានអ្នកទៅនេះទេអាចគួរថ្នាក់ណាបាទអញ្ចឹងនឹងនៅកន្លែងហ្នឹងដែលខ្ញុំធ្លាប់ជួបម្ដងហ្នឹងគឺជួបនឹងជួបបើសិនតាំងស្មារតីមិនបានទេអាចគួរថ្នាក់ដែរណាបាទពួកអមនុស្សនេះបើសិនតែយើងតាមពិតទៅខ្ញុំសិក្សាស្រាវជ្រាវបើសិនយើងមានស្មារតីបានវាអត់អីទេបាទពួកហ្នឹងវាអត់មានមកវាយមកធាក់បើអីដូចមនុស្សយើងទេមកកាប់មកចាក់អីទេណាបាទបាទតែមនុស្សស្លាប់គួរថ្នាក់ដោយសារអីមនុស្សពេលដែលយើងភ័យបេះដូងញាប់បាទពេលដែលបេះដូងដើរញាប់ខ្លាំងមែនទែនមនុស្សគាំងបេះដូងស្លាប់ដោយសាររឿងហ្នឹងតែបើថាវាមកវាយមកអីយើងអត់ទេបាទបាទហ្នឹងអាហ្នឹងតាមដែលខ្ញុំមើលណាបាទបាទអញ្ចឹងអាហ្នឹងរឿងតាក់ទងនឹងតាក់ទងនឹងរឿងសំឡេងណាបាទអមនុស្សបាទបាទដែលខ្ញុំធ្លាប់ជួបតែម្ដងហ្នឹងទេបាទនិយាយទៅរហូតមកដល់ពេលហ្នឹងបើណាជឿមិនជឿអាហ្នឹងទស្សនវិជ្ជាគិតពិចារណាទៅបាទបើតាមត្រូវថ្ងៃណាមួយគង់ទៅជួបដែរទេបើអ្នកជួបនៅសាច់រឿងទាំងអស់ហ្នឹងមិនសូវសម្បូរទេអឺមិនលៀនអ្នកអីមានតែ100អ្នក1000អ្នកអីហ្នឹងយ៉ាងច្រើនអត់ទេមូលហេតុអីមកពីគាត់អត់គាត់នៅទាំងក្រុងគាត់នៅតែកន្លែងដែលនេះអញ្ចឹងណាបើសិនគាត់ហ៊ានប្រថុយដើរទៅក្នុងព្រៃឬកន្លែងណាដែលវាសម្បូរបាទគេចមិនប៉ាត់វាជួបទេតែតាមខ្ញុំយល់បាទបាទមកពីមូលហេតុអញ្ចឹងទេហើយអញ្ចឹងចំណុចទី2នេះខ្ញុំក៏លើកពីរឿងជំនឿរបស់ខ្ញុំណាបាទបាទចឹងសរុបរួមទៅគឺទី1ធ្លាប់លងខ្លួនឯងហ្នឹងប៉ុន្តែទី2ខ្ញុំអ្នកស្រាវជ្រាវខ្ញុំអ្នកស្រាវជ្រាវខ្លាំងបាទខ្ញុំស្រាវជ្រាវតាំងពីខ្មែរយើងតាំងពីបរទេសមានវៀតណាមមានឥណ្ឌូនេស៊ីមានម៉ាឡេមានពួកអារ៉ាប់តែខ្ញុំស្រាវជ្រាវណាបាទមានថៃខ្ញុំចង់ដឹងថាតើគេយ៉ាងម៉េចយើងយ៉ាងម៉េចវាដូចគ្នាដែរឬយ៉ាងណាបាទដើម្បីយើងប្រៀបធៀបដល់ខ្ញុំសាវជាវទៅនឹងកុំឲ្យគេថាស្អីក៏ខ្មែរយើងស្អីក៏ខ្មែរយើងណាបាទអត់ទេអត់ទេឥឡូវបានជួបអ្នកស្រាវជ្រាវអញ្ចឹងបាទបាទចេញបន្តខ្ញុំស្រាវជ្រាវរឿងខ្លះវាហួសពីជំនឿរបស់យើងខ្ញុំលើករឿងមួយណាបាទយើងខ្មែរយើងថៃយើងមិននិយាយពីរឿងអាបអញ្ចឹងណាបាទបាទខ្ញុំស្រាវជ្រាវពួកចុះថតហ្នឹងប៉ុន្តែយើងក៏ពិចារណាដែរមិនមែនថាពួកអ្នកខ្លះគាត់ធ្វើអា fake វីដេអូ fake បាទប៉ុន្តែ video fake ហ្នឹងអត់បានយូរទេពួកធ្វើ fake ហ្នឹងគឺមានន័យថាកំឡំហ្នឹង video YouTube របស់គាត់តិចឈប់មើលមានអត់មានអ្នកមើលទេអត់មាន view ទេគឺគាត់គេដឹងនោះណាតែអ្នកអត់ fake គេមើលច្រើនណានៅថៃហ្នឹងវាមិនអាបហ្នឹងយើងមិនដកខ្លួនអីចឹងដកខ្លួនហោះពួកហ្នឹងវាចុះទៅដល់ថតឃើញស្ដែងឃើញស្ដែងហើយដកខ្លួនអាហ្នឹងមួយហើយបើពួកខាងហ្វីលីពីនវិញគេហៅម៉ាឡាឡង្កាល់ភាសាគេណាបាទពួកខ្ញុំចូលចិត្តខ្ញុំអត់ចេះទេភាសាគេប៉ុន្តែខ្ញុំបកពីភាសាគេហ្នឹងមកភាសាអង់គ្លេសបាទនោះគឺគេហៅម៉ាឡាឡង្កាល់ហ្នឹងយើងមិនហៅថាអាបទេប៉ុន្តែភាសាគេថាអញ្ចឹងវាដកដាច់ទៅនេះ
ដាច់មកណាត់ខ្លួនដកដាច់មកណាត់ខ្លួនហើយពុះវៀននៅកដាលវៀលពុះវៀននៅកដាលវៀលចឹងពុះវៀននៅកដាលវៀលចុះទៅថតហ្នឹងគឺពុះវៀនវឹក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 ហ្នឹងលាត់ជើងមើលជើងនៅវិចវឹកហ្មងបាទហើយហើយវាយើងអង្គុយឆ្ងល់ថាមូលហេតុអីដែលមនុស្សអត់ស្លាប់បាទអញ្ចឹងបានថាវាជារឿងមួយដោយអច្ឆរិយៈណាបាទយើងធម្មតាតែមកណាត់ខ្លួនទៅទៅបាត់តែមនុស្សយើងណាបាទដាច់តែសាយដាច់ឆ្អឹងស្បែកអស់ហើយពុះវៀននៅកដាលវាលវិចវឹកវិចវឹកពុះវៀនធំយើងណាបាទបាទហើយមានឈាមហូរសងខាងអញ្ចឹងដល់ទៅលាត់ជើងមើលជើងនៅវិចវឹកអញ្ចឹងដើរធ្វើម្ដងជើងនៅចុះដូចយើងលាត់ជើងមើលមានមនុស្សប្រុសមានមនុស្សស្រីហើយខ្លួនដកទៅបាត់ហើយខ្ញុំស៊ើចមើលនៅក្នុង YouTube ហ្នឹងតើអាហ្នឹងវាជាស្អីវាជាប្រភេទចុះប្រភេទដូចគេហៅ Devil ពួកព្រាយបិសាចអញ្ចឹងណាបាទហើយវាចេញតរោអីចឹងតែនៅខ្លួនហ្នឹងហើយគេបាននិយាយប្រាប់ដែលខ្ញុំសាវជាវមើលណាគឺបើសិនចង់សម្លាប់ចង់ធ្វើបាបកុំអោយចូលវិញគឺយកសាំងដុតខ្លួនហ្នឹងដុតអានេះហ្នឹងអាណាក់ចូលបានទេបាទចុះវាឆេះនោះបាទបាទអាហ្នឹងខ្ញុំកំពុងអង្គុយគិតថាជួរដូចចេះនៅរស់កើតហើយរស់កើតមិនកើតស្គួយឆ្ងល់អញ្ចឹងបានថាវារឿងអច្ឆរិយៈណាបាទបាទនឹងខាងហ្វីលីពីនហើយយើងអាច search មើល YouTube ទៅបាទគាត់អីនៅក្នុងហ្នឹងបាទហ្នឹងរឿងតាក់ទងនឹងអ្វីដែលយើងមិនគួរឲ្យជឿហ្នឹងវារឿងប៉ិតណាអាហ្នឹងយើងថាគេអញ្ចឹងតើខ្មែរយើងជឿមកកណោណារឿងអាបដកកហើយធម្មតាកយើងគិតមើលមានស្បែកមានទសៃមានឆ្អឹងហើយដកចេញពវៀនទៅចេញថ្លើមទៅបាត់ហើយដល់ឲ្យចូលវិញបានយើងគិតមើលខ្ញុំបាទតែព្រោះរឿងនេះមិនមែនរឿងសម្ដែងទេណាវារឿងដែលមានពិតប្រាកដដែលខ្មែរយើងស្ទើរតែ 100% បានដឹងបានជឿទៅលើរឿងអស់ហ្នឹងណារឿងវាពិតវាមិនទេពិតនៅថៃហ្នឹងក៏ចឹងដែរខ្ញុំស្រាវជ្រាវមើលណាបាទដកចឹងមកហោះឲ្យយើងគិតមើលអត់មានស្លាប់ទេបាទហើយក្នុងផ្ទះចឹងបើពងអួយតិចអឺតមកនៅកន្លែងនេះតិចអឺតទៅនេះពួកដេញវាយតែវាយអត់បានទេបាទហើយលឿនលះវាយបានទេណាអញ្ចឹងមិនថាអាហ្នឹងដែលខ្ញុំស្រាវជ្រាវមើលហ្នឹងវាជារឿងប៉ិតបាទហើយលោដល់ពួក YouTube ហ្នឹងដល់ធ្វើម្បានវារត់ដែរហ្នឹងវាខ្លាចណាបាទបាទប៉ុនពួកមិនខ្លាចដូចយើងទេខ្លាចដែរប៉ុន្តែខ្លាចក្នុងន័យមានស្មារតីណាពួកហ្នឹងគេរត់ហើយគេអាចបកទៅវិញបាទតែបើយើងរត់ហើយមានចែកជើងនេះទៅផ្ទះយើងរត់គួរតណាណាបាទពួកហ្នឹងអត់ទេបាទបាទហើយខ្ញុំស្រាវជ្រាវច្រើនណាស់មួយទៀតនិយាយពីខ្មែរយើងម្ដងប្រេងកាឡានេះខ្ញុំក៏ដាក់ផ្សាយនៅក្នុង YouTube របស់ខ្មែរយើងដែរណាបាទផ្សាយក្នុង YouTube ដែលគេ Go Hunter ណានៅខាងប៉ៃឡិនខ្ញុំស្រាវជ្រាវមើលនៅក្នុងអ្នកខ្លះគេ comment គេជឿអីចឹងណាបាទបាទប៉ុន្តែរឿងប៉ិតព្រោះខ្ញុំអ្នកដាក់ខ្ញុំស្រាវជ្រាវមិនដឹងបាទគាត់ចុះទៅគួរថ្នាក់ចុះទៅខ្មោចអូអត់បានគួរថ្នាក់លោដល់ខ្លះចូលទៀតចូលអ្នកចោះទៅហ្នឹងណាបាទចូលអ្នកទៅហាន់ខ្មោចហ្នឹងទៅប្រម៉ាញ់ហ្នឹងក៏មានដែរហើយរឿងមួយទៀតជំនាញផ្ទះហ្នឹងក៏ចឹងដែរផ្ទះហ្នឹងគេចោលយើងថាជំនាញចឹងចោះស្រីណាបាទហ្នឹងក្នុងF ឯគេ RC Fun TV ហ្នឹងខ្ញុំដាក់ណាពួកខ្ញុំដាក់ដើម្បីតាមដានរបស់យើងផងគេផ្សាយរបស់យើងអត់ទីមួយយើងចង់ដឹងផងបាទអ្នកចោះថតហ្នឹងលោតពីផ្ទះជន់
កម្ពស់ហើយខ្ទង់2ម៉ែត្រលោតពីលើនឹងលោតហ្មងអត់មាននៅបានទេគាត់បិទចង្កបិទភ្លុងចិត្តគឺគេល្បីហើយគាត់ទៅឈរម្នាក់ឯងចឹងហើយអ្នកនៅក្រោមចាំថតបាទមកស្ទុះធំខ្លួនក៏អូបបងក៏អូបពេញនឹងក៏អូបខុសរត់ទឹកអប់អីព្រាមបាននេះគាត់និយាយណានឹងខ្ញុំជួបចុះជួបផ្ទាល់មួយគាត់ហ្នឹងដល់លោកធំបានបើកភ្លើងឈរក្បែរខ្លួនឈរក្បែរខ្លួនស្លៀកក្បិនស្លៀកក្បិនស្លៀកក្បិនពាក់ឈៀងហើយមុខមុខមនុស្សយើងប៉ុន្តែមុខហ្នឹងគឺរបៀបមនុស្សបុរាណបាទចំណាយលោកចំណោចចឹងបាទឈរចឹងគាត់នៅបុកមកនោះលោតពីលើផ្ទះសឹងបាក់កជើងចោលលោតពេលហ្នឹងអស់ហើយអស់តែខ្ញុំពេលហ្នឹងដល់ខ្ញុំមិនលោតទេបាទជិះហោះបុកដបូលហើយអូនឈ្មោះម៉ៅហ្នឹងលោតលោតដល់បាទកាត់ប្រសាសន៍បងតែចំណុចហ្នឹងយើងគ្រាន់តែសម័យមើលណាក្នុងរឿងអញ្ចឹងនៅពងអត់ហត់ដែលយើងចង់ឃើញឲ្យមួយមើលទៅខាងនេះមើលទៅខាងនោះស្រាប់តែកលេចឆាច់មកនៅគៀនខ្លួនអីចឹងណាមិនខ្លាចអត់ធ្វើយើងទេប៉ុន្តែយើងខ្លាចបាទចង់និយាយអញ្ចឹងណាបាទបាទហើយដល់ពេលគាត់ចុះថតជុំវិញចុះចលាំងម្ដងទៀតណាព្រោះពួកណាខ្លាចណាខ្លាចហើយព្រោះមកវិញអញ្ចឹងណាបាទស្រាប់ប្រអួយបកដាំងដាំងមើលទៅអឺតតាមប្រអួយមកបដ ாய் មនុស្សស្រីដដែលហ្នឹងណាបាទហើយចាប់ដើមចង្អុលមុខហ្នឹងលេងចង្អុលចង់មកបាទគ្មានទេរត់ចែកជើងគ្នាក្នុងមើលតាមដានពួកខ្ញុំអ្នកតាមដានបាទមើលទៅអត់បានទេអូដេញកន្លែងខ្លះគេប្រកាន់អញ្ចឹងណាបាទបាទអញ្ចឹងបានជាខ្ញុំអីខាងក្រុមការងារខ្ញុំបបួលទៅថតតាមព្រៃតាមផ្ទះបុរាណនេះខ្ញុំអត់ហ៊ានទៅទេព្រោះខ្ញុំដឹងថាបើទៅជួបគាត់នឹងរត់ចោលខ្ញុំមកខាងកាមេរ៉ាគ្មាននៅជាមួយខ្ញុំទេអ្នកមិនក៏រត់ដែរបាទបើចង្អុលមុខលេងមកអញ្ចឹងបណ្ដោយបាទមានច្រើនណាខ្ញុំចុះខ្ញុំបានចុះទេបើខ្ញុំស្រាវជ្រាវជាមួយក្រុមគាត់ហ្នឹងណាបាទបាទហើយវាឆ្ងាយពេកកុំអីហ្នឹងក៏ចុះទៅជាមួយដែរពួកខ្ញុំចង់ដឹងណាបាទប៉ុន្តែក្រុមហ្នឹងគឺគាត់ពិតប្រាកដអ្នកដែលខ្ញុំដាក់ផ្សាយហ្នឹងបាទមានច្រើនណាខ្លះគឺតាមរហូតដល់ផ្លូវនេះដល់ពេលសុំលាទៅវិញហ្នឹងមើលអាក្រោយក៏ឃើញអាមុខក៏ឃើញដែរបាទតោះឡចុះអង្គុយទាំង3អ្នកទាំង4អ្នកហ្នឹងគឺអុចធូបបន់លើកសាពះបន់ឡើងតាមអត់បានទេអញ្ចឹងបាទថាមានច្រើនរឿងខ្ញុំតាមដាននឹងខ្មែរយើងណាបាទបាទរហូតដល់ខ្មោចនឹងវាបំលែងខ្លួនធ្វើជាសាក់សពខ្មោចវាលងបំលែងខ្លួនធ្វើសាក់សពមើលឃើញដេកស្ពីអញ្ចឹងអ្នកចុះថតគាត់ខ្លាចគេចោតប្រកាន់ថាសម្លាប់មនុស្សចុះមើលឃើញសាក់សពបាទហើយម្នាក់ថាហេចោតកាមេរ៉ាថតច្បាស់ចេះសម្លាប់មនុស្សហ្មងបាទថតប្រហែលជាខ្ទង់មើលបើគិតម៉ែត្រដល់ចុង20 30ម៉ែត្រណាឃើញមនុស្សដេកចុងស្ពីងហើមអញ្ចឹងម្នាក់ពីរអ្នកចុះទៅមើលផ្ទាល់ថាមិនបានអីកាមេរ៉ាជាផោះតាំងដែរពួកខ្លាចគេចោទថាយើងសម្លាប់មនុស្សអញ្ចឹងណាបាទកាលណាដើរដល់ប្រែខ្លួនទៅជាសាក់សពសសុំរត់ព្រះអញ្ចឹងបានណាយើងនិយាយពីរឿងចាស់និយាយពីដើមមកថាសុំគេប្រាថ្នាណាសូមឲ្យមានរិទ្ធដូចខ្មោចធ្លាប់ដែរលើនិយាយយ៉ាងមិនសូវដែរបានលើដែរពួកខ្មោចនោះមានរិទ្ធបាទមកមានរិទ្ធអត់បានទេវាចង់ធ្វើជាស្អីក៏វាទៅរួចដែរខ្មោចខ្លះវាអាចប្រែកលាបានណាបាទមានរិទ្ធអញ្ចឹងមកខ្ញុំនៅឃើញពាក្យចាស់នឹងនិយាយថាធ្វើសូមប្រាថ្នាចិត្តណាឲ្យមានរិទ្ធប្រកែកដូចខ្មោចចឹង
តែអញ្ចឹងបាទខ្ញុំស្រាវជ្រាវច្រើនណាអ្នកដែលទៅថតទៅមើលតាមការសន្និដ្ឋានរបស់បងជាអីវិញឬក៏ការសន្និដ្ឋានរបស់គេនោះជាអីវិញពេលដែលទៅថតដែរម្នាក់ដែលថាលោតលើផ្ទះមកណាគាត់ថាជានាងផ្ទះជានាងផ្ទះណាបាទពូផ្ទះនឹងល្បីនៅអត់បានទេបាទផ្ទះគេបំអងចោលណាបាទល្បីនៅអត់បានទេគឺនិយាយធ្វើគេលែងនៅបានគេចោលម្ដងហើយក្រុមការងារនឹងគាត់ឲ្យទៅលើសូកន្លែងណាដែលវាមានបញ្ហាគាត់ចុះថតដែរពូគាត់ចង់បានណាគេមើល view របស់គាត់ដែរណាបាទបាទគាត់ចុះហើយដល់គាត់ចុះអញ្ចឹងគឺជួបអត់បានទេជួបហើយម្នាក់នឹងគាត់ចេះទៀតគាត់ចេះអារបៀបមន្តគមគាត់ធ្លាប់អ្នកបួសណាបាទប៉ុន្តែបួសមិនក៏នៅម្បានរត់នៅម្បានមិនលោករត់លឿនជាងកូនសិស្សរត់បាទនៅមានបងប្អូនយើងគាត់សំណូមពរខ្ញុំឲ្យទៅខាងកំពង់ធំបាទលើថានៅកំពង់ធំហ្នឹងមានផ្ទះមួយហ្នឹងគេទុកចោលណាហើយឆ្ងាយពីគេហ្នឹងប្រហែលជា10 20ម៉ែត្រដែរផ្ទះហ្នឹងអូហើយលើផ្ទះហើយក្រោមផ្ទះហ្នឹងអត់ដែលមានណាបោសទេប៉ុន្តែសម្រាមគឺអត់មានទេហើយយប់ឡើងចាហោប្រអួយគេសំណូមពរថាកម្មវិធីបងហ្នឹងត្រូវហើយបើទៅថតពេលយប់ហ្នឹងគឺត្រូវហើយខ្ញុំជូនទៅទៀតគេថាអញ្ចឹងណាតែគេថាបើជូនទៅនោះខ្ញុំបានតែជូនទៅទេខ្ញុំអត់បាននៅជាមួយទេបើអញ្ចឹងអត់ផ្លូវចែកជូនទេអញ្ចឹងដែរមិនបាច់ទេជូននៅតែខ្ញុំនឹងកាមេរ៉ាក៏គ្មាននៅដែរខ្ញុំអ្នកឯងហ្នឹងវោដូចតាមួយគេថាអីណែដូចខ្មោចយើងនុតហ្នឹងណាគេរត់ចោលអស់លីងនៅម្នាក់ឯងហ្នឹងបាទចុងក្រោយលោតលើផ្ទះមកដែរខ្ញុំជាសម័យថាអនាគតខ្ញុំចង់ហើយមិនហ៊ានទេបាទអញ្ចឹងបងចេញបន្តទៅតាមពិតអញ្ចឹងខ្ញុំលើកពីរឿងខ្មោចតិចណាបើនិយាយខ្មោចហ្នឹងមានមែនពិតប្រាកដហើយបើសិនណបងប្អូនមិនជឿទេយើងអាចចុះទៅចុះកុំចុះនេះចុះជាមួយនឹងអ្នកចុះថតម្ដងបាទសាកទៅគឺនឹងឃើញហើយសាកគឺឃើញជាក់ស្ដែងម្ដងឲ្យតែហ៊ានខ្លាចតែហ៊ានទេបាទរឿងវាពិតហើយបើខ្ញុំមើល channel YouTube របស់ខាងស្រុកគេវិញដូចជាវៀតណាមអីគាត់ចុះថតណាបាទខ្ញុំយល់ថាក្រុមពួកគាត់នោះគឺប្រហែលជាចេះបានខ្មោចហ្នឹងគឺនិយាយចំវាទៅជាគាត់លែងខ្លាចហើយវាដូចមនុស្សយើងអញ្ចឹងហើយបាទវាលែងខ្លាចណាគ្រាន់តែភ្ញាក់ហើយចូលបើវាមកមុខហ្នឹងអីហើយមុខខ្មោចមានរិទ្ធមែនណាចំណុចហ្នឹងយើងមានអីសម្គាល់ថាមិនមែនជាការសម្ដែងការរៀបចំរបស់ពួកគាត់ទេបងខ្ញុំមើលបើសិនណាសម្ដែងវាទៅជាឆ្កងណាបាទវាទៅជាឆ្កងវាទៅជាគេអាចចាប់ចំណុចបានណាបាទហើយវាអត់មានអ្នកគ្រប់គ្រងអានេះខ្ញុំមើលពួកធម្មតាកាលណាធ្វើជាវីដេអូ fake វីដេអូអត់ពិតគឺ YouTube ហ្នឹងឯងក្រោយគេលេងមើលហើយវាយូទៅជាលាយឯងណាលែងមានអ្នកគ្រប់គ្រងហើយប៉ុន្តែចេះអ្នកដែលគេចេះហ្នឹងគឺគេមានវិធីសាស្ត្រហៅមកហៅមកបាទគេសូត្របល័យហៅអញ្ចឹងណាបាទបាទហ្នឹងមួយប៉ុន្តែខ្មោចនេះវាដឹងជាងយើងទៀតយើងអត់ដឹងវាទេតែវាដឹងយើងយើងចុះទៅវាដឹងថាមនុស្សហ្នឹងអាក្រក់មនុស្សហ្នឹងចង់ធ្វើអីមនុស្សហ្នឹងគឺមិនបាច់ដល់ពេលទីបំផុតដល់វាកម្មវិធីវិញគាត់ចុះទៅឃើញបណ្ដោះបាទមិនទាន់នេះផងខ្មៃយើងក៏ចឹងដែរមិនទាន់បាច់សែនអុចធូបអីមកបណ្ដោះដូចដឹងយើងហ្នឹងគីឡូក្រែងលោគេមានមុនវិជ្ជាអីហៅណាគេមានតាមខ្ញុំមើលមានបាទមានហើយ
ខ្មោចនេះខ្ញុំឃើញវាមានច្រើនប្រភេទមិនមែនតែប្រភេទទេច្រើនណាស់វាមានតាំងពីអាមាត់នេះបបៃណានេះក៏មានដែរបាទមាត់នោះមាត់បបៃប៉ុន្តែខ្មោចយើងឆ្នាំមួយដែលតែជាងខ្ញុំបត់ពិសោធន៍ហើយស្ដាប់ធ្លាប់ស្ដាប់លោកទេតាក់ទងរឿងខ្មោចព្រាយហ្នឹងណាបាទមុខវាគឺភ្នែកវាអត់បាត់ទេបាទភ្នែកអត់បាត់ទេអត់ប្រព្រឹត្តអត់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 ព្រិចទេបាទហើយដែលយើងយកមកប្រៀបនឹងពិតប្រាកដមែនបាទអត់យើងមុខយើងញាក់ណាញាក់ញេយគ្នាអីបាននោះអត់ទេពេលដែលញេយមានតែសម្លេងមកទេតែមាត់ហ្នឹងអត់មានបើកមាត់អីដូចយើងទេបាទហើយសម្លេងខ្លះខ្មោចខ្លះសម្លេងសឹងតែអត់លឺផងតលតែយកម៉ៃហ្នឹងយកមកដាក់ក្បែរហ្នឹងមិនលឺតែខ្មោចខ្លះទៀតស្រែកលឺឲ្យរំពងបាទវាអញ្ចឹងវាច្រើនប្រភេទអញ្ចឹងណាបាទប៉ុន្តែយើងនិយាយភាសាថាខ្មោចតាមពិតវាបែងចែកទៀតវាមានព្រាយវាមានបិសាចវាមានអ្នកតាអញ្ចឹងណាបាទបាទនឹងច្រើនអញ្ចឹងអញ្ចឹងហើយបាទអ្នកឃើញគាត់ម៉ៃទៅលើខ្មោចទាំងអស់ភាសាយើងនិយាយសាមញ្ញថាខ្មោចទាំងអស់ហ្នឹងឯងបាទប៉ុន្តែវាមានច្រើនប្រភេទបាទបាទហើយបើយើងនិយាយខ្មោចធម្មតានោះអញ្ចឹងបានអង្គុយឆ្ងល់ចេះទៀតខ្ញុំវាជាចង់ស្រាវជ្រាវចង់ឆ្ងល់ណាបាទខ្មោចសក់វាទម្លាក់មកមុខមនុស្សយើងផាត់ទៅក្រោយមិនអញ្ចឹងបាទហើយខ្មោចទម្លាក់សក់មុខចេះខុសពីយើងខុសពីយើងបាទណាប៉ុន្តែពេលខ្លះវាឲ្យឃើញមុខដែរប៉ុន្តែភាគច្រើនវាអត់ឲ្យឃើញមុខទេឃើញតែសឲ្យទម្លាក់សក់មកបាទហ្នឹងអញ្ចឹងហើយដែលខ្ញុំគិតថាអីអានេះវាតម្លាក់សក់អញ្ចឹងមកពីមុខវាអាក្រក់ទេតាមមើលដែរអាចនិយាយថាប្របីនេះស្រុកគេគេសិតសក់មកមុខណាបាទហើយអង្គុយឆ្ងល់ទៀតអង្គុយឆ្ងល់ថាចុះអានោះមិនមែនខោអាវណាថ្មីថ្មីចេះមែនបាទអត់ដែរបោកទឹកផងបាទអត់មានខ្ញុំអង្គុយឆ្ងល់អង្គុយឆ្ងល់ថាចុះអានោះមិនមែនខោអាវពីណាហើយអាវវាសមកជួនកាលបាទទាញអាវវាមកបានពួកនេះយកមកកាន់ចឹងបាត់ផ្លេតពីដៃហ្នឹងក៏ឆក់យកទៅវិញបាត់ក៏មានដែរមានច្រើនណាខ្ញុំមើលរាប់ឆ្នាំមកនេះខ្ញុំស្រាវជ្រាវច្រើនណាបាទអញ្ចឹងបាទអង្គុយឆ្ងល់វាហ្នឹងអង្គុយឆ្ងល់ប៉ុន្តែមានអាខ្លះក៏ក្រិចតាំងពីសក់សក់ហ្នឹងឡើងក៏ទ្រូងរឿងក៏មានដែរវាអាខ្លះសក់ស្អាតជាងសក់មនុស្សយើងទៀតបាទអាគេសក់ស្អីស្អីធម្មតាគេអ៊ុតត្រង់ណាបាទខ្មោចស្អាតជាងនេះទៅសក់អត់មានម៉ាស៊ីនគៀបផងសក់ត្រង់ស្អាតបាទច្រើនតែគ្រាន់តែចេះតិចអ្នកដែលចោះថតភាកច្រើននៅខ្មែរយើងដែលខ្ញុំជួបណាខ្ញុំមើលច្រើនណាគាត់ខ្លាចជាងបរទេសគាត់ខ្លាចខ្មែរយើងណាបាទគាត់ខ្លាចបរទេសអត់ទេបរទេសគឺខ្ញុំឃើញវាសឹងតែដូចមិត្តភក្តិហើយនិយាយទៅដូចខ្មោចឯងមនុស្សវាសឹងនៅជាមួយគ្នាណាអ្នកដើរប្រមាញ់ខ្មោចហ្នឹងគាត់ដើររកខ្មោចដល់បើជួបខ្មោចឲ្យខ្លាចទៀតមានន័យខ្លាចរត់សឹងជ្រុះកាមេរ៉ាជ្រុះអីអស់តែឃើញបងអ្នកស្រាវជ្រាវអញ្ចឹងបើសិនជាថ្ងៃណាអីចង់អេតបញ្ចូលការកម្មវិធីខ្ញុំមកយើងទៅស្រាវជ្រាវក្នុងប្រៃទាំងអស់គ្នាទៀតណាបើចង់ខ្ញុំនាំទៅបាទបើចង់ខ្ញុំនាំទៅខ្ញុំមិនសូវចង់ម៉ានទេតែទៅទាំងអស់គ្នាបាទនោះទៅបៃលិនអញ្ចឹងណាជាមួយក្រុមដែលខ្ញុំដាក់នេះណាអបាទចុះទៅច្រើនណាស់អត់បានទេបើសិនតែយើងស្មារតីសោយគឺពិបាកនេះថ្ងៃមុននេះម្នាក់នោះគាត់ឃើញនឹងគាត់ដូចថ្មីដែរគាត់ឃើញភ្នែកភូមិធំឡើងអង្គុយទៅយំដល់ឃើញអង្គុយយំស្មារតីនោះគាត់នេះណាបាទបាទគាត់អង្គុយយំគ្នាចាប់រឹតចាប់អីទំមាំបាទអញ្ចឹងបញ្ហានេះគឺជាអ្វីមួយដែលខ្ញុំចង់ចែករំលែកថាខ្មោចនឹងវាមានពិតមិនអត់ទេគាត់ថា
តាមពិតបើយើងសិក្សាឲ្យស៊ីជ្រៅខ្មោចគេមានឋានរបស់គេហើយខ្មោចនេះតាមពិតយើងនិយាយថាវាលងតាមពិតវាអត់ទេវាគ្រាន់តែឲ្យដំណឹងមកយើងឬក៏ឲ្យយើងឃើញអញ្ចឹងណាបាទបាទវាអត់មានមកធ្វើអីធ្វើបាបយើងទេតែយើងនេះទេណាដែលជាអ្នកខ្លាចតាមពិតទៅជាអ្នកខ្លាចខ្មោចហ្នឹងមនុស្សយើងខ្លាចដោយសារតែឃើញមុខមាត់អក្រក់ពពុះហ្នឹងវាខុសពីមុខមាត់មនុស្សយើងណាបាទតែបើគិតថាវាមុខវាហើយមុខយើងធម្មតាវាកំណើតវាខុសគ្នាមិនអញ្ចឹងបាទវាថាមុខវាស្អាតបាទហើយយើងថាមុខយើងស្អាតគេណាគេស្អាតបែបគេយើងស្អាតបែបគេប៉ុន្តែខ្ញុំឆ្ងល់ថាយើងខ្លាចពពុះសត្វអស់ហ្នឹងប៉ុន្តែពូនោះវាខ្លាចយើងដែរអត់មុខយើងហ្នឹងប៉ុន្តែពួកហ្នឹងខ្លាចយើងដែរណាខ្លាចយើងដែរពេលដែលយើងចុះទៅជួបផ្ទាល់ចុះចុះបរត់មុខទៅថតវាមកវាខ្ពើមុខយើងទេតែមើលពួករត់ប្រុចអញ្ចឹងនិយាយថាវាខ្លាចហ្នឹងវាខ្លាចដោយយើងខ្ពើមុខពួកកពួកអស់ហ្នឹងឬក៏មានន័យថាពពុះអមនុស្សហ្នឹងវាខ្លាចយើងនោះដោយយើងខ្លាចវាដោយសារតែយើងឃើញមុខពួកនោះអាក្រក់ដែរឬក៏យ៉ាងម៉េចណាអាហ្នឹងអានឹងឡើងមិនដែរទេបាទប៉ុន្តែចង់និយាយថាបើសិនយើងយើងមិនបើសិនទេចង់និយាយថាឃើញតែញយហ្នឹងពួកនោះរត់បុកទៅចាប់ថតណាបាទអត់នៅទេរត់ប្រុចបាត់ដូចគ្នាបាទហើយខ្មោចហ្នឹងជាច្រើនទៀតមានខ្លះអត់មានអាវទេអត់មានអាវខោស្លៀកទេណាបាទមានអញ្ចឹងទៀតណាអញ្ចឹងបានថាដែលក្រុមខាងខ្ញុំដាក់ផ្សាយហ្នឹងគាត់ចុះថតខ្មោចក៏អត់មានអាវទេស្រាប់អញ្ចឹងក៏មានដែរអញ្ចឹងបានថារឿងខ្មោចនេះមានច្រើនប្រភេទហើយសំខាន់ចេះទេវាមានពិតប្រាកដតែយើងមិនធ្វើអីគេក៏គេអត់ធ្វើអីយើងដែរបាទពួកហ្នឹងណាបាទបាទភ្នាក់ច្រើនហើយឲ្យតែយើងទីមួយយើងខ្មោចបើយើងមានសិលបាទមានសិលមានសមាធិមានបញ្ញាខ្មោចនឹងអត់ធ្វើអីយើងទេនិយាយទៅគេមិនចង់បានបាបទេភ្នាក់សឹកខ្មោចយមាត់ហ្នឹងក៏គេចង់បានបុណ្យដែរណាបាទបាទនឹងខ្ញុំជឿអញ្ចឹងយើងចែកបុណ្យចែកទានឲ្យពួកគាត់ខ្លះទៅបាទបើយើងចែកបុណ្យចែកអីទៅល្អគោរពគេអត់មានធ្វើយើងទេបាទខ្ញុំជឿខ្ញុំជឿទៅលើខ្មោចប៉ុន្តែខ្ញុំជឿទៅលើថាបើយើងនិយាយចំថាមនុស្សយើងមានធម៌ក្នុងខ្លួនគឺគេអត់ធ្វើយើងទេបាទព្រោះគេមិនអាចប្រព្រឹត្តទៅលើមនុស្សដែលមានធម៌ទេបើមិនអញ្ចឹងវាបាបគេនឹងបាបដែរណាមិនអត់ទេណាបាទបាទហ្នឹងខ្ញុំក៏ចង់ចែកម្លែកអញ្ចឹងចំពោះពពុះសត្វអមនុស្សនេះយើងបដិសេធអត់បាននេះបើសិនជាយើងអត់បានសិក្សាស្រាវជ្រាវណាបាទមិនថាខាងផ្នែកវិទ្យាសាស្ត្រឬក៏ខាងផ្នែកបុរាណទេសំខាន់គឺនៅក្នុងពុទ្ធសាសនាគឺមានចែងមានសម្ដែងយ៉ាងប្រកបហើយពពុះសត្វអស់ហ្នឹងគឺបែងចែកខុសគ្នាច្រើនបាទអត់ដូចគ្នាទេដែលស្រុកខ្មែរយើងនិយមហៅថាខ្មោចបាទប៉ុន្តែក្នុងភាសាពុទ្ធសាសនាហៅថាប្រភេទអមនុស្សត្រូវបាទបាទតែមនុស្សហ្នឹងវាបែងចែកមានទាំងពីនរៈមានទាំងពីប្រេតមានទាំងពីទេរិឆានមានទាំងពីអសូរកាយមានទាំងពីព្រាយបាទបាទអញ្ចឹងវាមានច្រើនណាសត្វប្រភេទខ្លះវាមានរិទ្ធសម្ដែងដូចពពួកព្រាយខ្លះអីកាលដែលវានៅកំណើតរបស់វាសក់សពីងសពងបាទខោអាវរយិរយាដល់វានិមិត្តវាប្រែកលាទៅមុខស្មើយើងលាបក្រែមលាបម្សៅស្អាតដូចពួកហ្នឹងទេវាអាចនិមិត្តបានអញ្ចឹងដែរណាអញ្ចឹងអ្នកបដិសេធដែលខ្ញុំសន្និដ្ឋានទៅលើចិត្តរបស់គាត់ណាបាទទី1គាត់បដិសេធថាមិនមានដោយសារគាត់អត់មានជំនឿបាទហើយមូលហេតុដែលអត់មានជំនឿទី1គាត់អត់ស្រាវជ្រាវបា
ព្រោះធម្មតាយើងជាបដិសេធខ្លួនយើងប៉ុន្តែយើងអត់ស្រាវជ្រាវបាទយើងអត់ស្រាវជ្រាវយើងអត់ចង់ស្ដាប់បាទអញ្ចឹងយើងបដិសេធយកតែម្ដងបាទដោយអត់មានហេតុផលចាំនិយាយអញ្ចឹងណាបាទតែបើសាកគាត់ស្ដាប់ស្រាវជ្រាវយកមកពិចារណាគាត់នឹងឃើញហើយគាត់ឃើញនឹងមួយទី2ទៀតភាកច្រើនមនុស្សឲ្យតែលឺខ្មោចអត់ចង់ស្ដាប់អត់ចង់មើលទេបាទអញ្ចឹងអ្នកខ្លះគឺអត់ហ៊ានមើលហ្មងមិនអត់ចង់ទេអត់ហ៊ានបាទពីព្រោះពេលខ្លះគាត់នៅតែឯងដេកតែឯងអញ្ចឹងណាអញ្ចឹងគាត់ខ្លាចគាត់ខ្លាចថាហេលោកដេកមកបណ្ដោយមិនយ៉ាងណាយ៉ាងណីណាគាត់ខ្លាចដល់អញ្ចឹងអញ្ចឹងគាត់អត់ហ៊ានគាត់បដិសេធថាមិនជឿបណ្ដោយទៅនឹងអញ្ចឹងតែខ្ញុំសន្តានណាបាទឥឡូវសាកស្រាវជ្រាវមើលតើសាកស្រាវជ្រាវមើលតាមដានរាល់កម្មវិធីឬក៏បំចឹងទេដោយបើចង់ដឹងច្បាស់ហ្មងចុះទៅចុះម្ដងពីរដងសាកមើលតើចូលព្រៃទៅដឹងបាទចូលទៅជាមួយក្រុមគេមិនចូលតែឯងទេបាទចូលមកដឹងហើយបាទអ្នកខ្លះគាត់មើលចឹងទៅក៏អត់បានមើលដល់ចប់ទេគាត់មកផ្លែទៅក៏មិនស្ដីថាជេរគេហើយគាត់អូសម្លងបាត់អាសាច់រឿងខ្លឹមសារពិតប្រាកដគាត់មានបានទទួលពីគេណាអត់ហេតុផលមនុស្សយើងចេះយើងមុននឹងបដិសេធយើងមុននឹងគេហៅថានិយាយចំអាភាសាជេរស្ដីអាហ្នឹងវាជារឿងគេហៅថាភាពមិនថ្លៃថ្នូររបស់មនុស្សណាបាទបើមនុស្សយើងអ្នកដែលចេះដឹងអ្នកគេហៅថាមានចំណេះដឹងពិតប្រាកដអីមានគុណធម៌គេមិនប្រើភាសាជេរស្ដីទេនិយាយចំកំរប្រើព្រោះភាសាហ្នឹងអត់ល្អទេប៉ណ្ណាខ្លះគេថាជេរហ្នឹងជេរឲ្យមានកំណើតទៀតណាអាហ្នឹងមិនដែរបងនេះគេថាគេថាមកបែរឯងអត់កំណើតហ្នឹងស្មាត់ទោសខ្ញុំនិយាយតាមដែលខ្ញុំធ្លាប់ឃើញធ្លាប់ឮណាការមានកំណើតវាមិនកើតចេញពីការជេរទេបាទកើតចេញពីការណែនាំអញ្ចឹងណាការអប់រំអាហ្នឹងវាមានកំណើតហើយបើជេរឲ្យមានកំណើតមិនអាចរៀនទេអាហ្នឹងជេរនាំតែជេរបើគេសួរបងថាចោះជេរហ្នឹងជេរអប់រំតែជេរឲ្យកើតអាហ្នឹងមិនវិញបងថាភាសាអប់រំភាសាជេរខុសគ្នាបាទអត់ដូចគ្នាទេណាជេរវាកើតឡើងពីកំហឹងបាទអញ្ចឹងណាកើតឡើងពីទោសៈឲ្យដល់អប់រំវាអត់កើតឡើងពីទោសៈឯងអញ្ចឹងណាបាទហ្នឹងវាខុសគ្នាអញ្ចឹងបាទចឹងភាសាជេរនេះយើងមិនគួរទំលាប់ប្រើទេបាទមនុស្សអត់យល់អត់យល់អញ្ចេះអត់យល់ថាយើងជេរអ្នកខ្លះជេរគេទៅជាខ្លួនឯងហ្នឹងគិតថាខ្លួនឯងខ្លាំងខ្លួនឯងហ្នឹងមានតម្លៃខ្លួនឯងហ្នឹងមានមោទនភាពដោយសារចេះជេរបាទអញ្ចឹងណាបាទតាមពិតខុសទេគាត់យល់ខុសបាទអាហ្នឹងគេហៅថាការយល់ខុសហ្នឹងគឺអយោនិសោមនសិការៈគាត់យល់អត់ត្រូវណាបាទបាទគឺអ្នកដែលទទួលភាពអាម៉ាស់អ្នកដែលទទួលភាពអត់តម្លៃខ្លួនឯងនេះទេមិនមែនអ្នកទៅទៅគេជេរទេណាតិចច្រឡំច្រឡំថាជេរគេហើយថាខ្លួនឯងខ្លាំងមែនទេតាមខ្សោយទេយើងគិតមើលទៅឥឡូវយើងសិក្សាមើលថាពិសោធន៍មើលទៅយើងជេរគេក្តែងក្តែងឆាវឆាវក្រោតអូឥឡូវរមនុស្សដែលមិនរមនុស្សមកឲ្យសហការរស់ស៊ីឬក៏មនុស្សនឹងមកឲ្យខ្សែគប់ជាមួយនឹងអ្នកប៉កែជេគេនិងជាមួយអ្នកដែលត្រូវរងគ្រោះគេជេបាទតើគេចូលមួយណាបាទសំណួរសួរអញ្ចឹងណាទាំងយើងទាំងគេវាមិនអាចទៅសហការសេពគប់ជាមួយមនុស្សប៉កែជេអញ្ចឹងណាបាទឥឡូវសាក់គិតមើលសាក់មើលឥឡូវម្នាក់អូជេហុយដីតែអញ្ចឹងណាបាទម្នាក់ទៀតត្រូវគេរងគ្រោះត្រូវគេជេឥឡូវយើងចង់សហការជាមួយអ្នកដែលជេគេឬក៏ជាមួយអ្នកដែលត្រូវគេជេអត់ទេហោអញ្ចឹងណាអ្នកនោះស្ងាត់មាត់ឈឹងអត់មានប្រកែកជេរទេម្នាក់ទៀតជាប្រកែកជេរយើងមិនជ្រើសរើសជាមួយនឹងមនុស្សប្រកែកជេរព្រោះយើងជ្រើសរើសជាមួយមនុស្សប្រកែកជេរថ្ងៃក្រោយមនុស្សនឹងជេរយើងវិញទៀតណា
មិនយ៉ាងហ្នឹងបាទអញ្ចឹងគាត់ទៅជួយទៅជយល់ថាអូខ្ញុំបកកែជេណាខ្ញុំបកកែថាឲ្យគេណាខ្ញុំបកកែចេះចោះអីចឹងណាគាត់យល់ដល់គាត់មានមោទនភាពអីចឹងទៅអាហ្នឹងខុសទេតាមពិតទៅសម្ដីនឹងការគិតហ្នឹងគឺខុសចឹងនេះគាត់ចង់លើកឡើងពីការខមមិនរបស់បងប្អូនយើងមួយចំនួនក្នុងកម្មវិធីខ្ញុំនេះក៏ដែរក្នុងកម្មវិធីរបស់អ្នកផ្សេងហ្នឹងក៏មានចឹងដែរអញ្ចឹងមានន័យថាការជេរការបតិកការបដាសាគ្នានេះវាយើងនិយាយអំពីប្រពៃណីនិងវប្បធម៌ខ្មែរយើងការជេរការប្រមាថនេះវាមិនមែនជាការអប់រំទេដោយបងលើកឡើងខាងដើមអត់ទេអត់ទេបាទបាទគេអត់ប្រើភាសាហ្នឹងទេមែនជេរហ្នឹងជេរឲ្យកើតឲ្យមានកំណើតអីក៏អត់ទេមានតែការណែនាំអប់រំអាហ្នឹងបានជាទីការផ្ដល់នៅចំណេះដឹងយ៉ាងពិតប្រាកដបាទឥឡូវយើងចូលទៅចំណុចចុងក្រោយមួយទៀតណាបាទបាទចំណុចចុងក្រោយនេះគឺខ្ញុំបាទជាអ្នកព្យាបាលជំងឺសពថ្ងៃណាបាទអញ្ចឹងខ្ញុំមានបំណងចង់ចែករំលែកតកតងទៅនឹងរឿងសុខភាពបាទបាទដើម្បីឲ្យបងបងប្អូនប្អូនទាំងអស់ហ្នឹងបានស្វែងយល់យកទៅពិចារណាខ្លួនឯងសូមបញ្ជាក់ថាការព្យាបាលជំងឺគេមានគោលការណ៍ច្បាស់លាស់មួយគេទៅសិក្សាពីលើរាងកាយរបស់មនុស្សយើងមនុស្សយើងនេះយើងប្រគំឡើងដោយសរីរាង្គជាច្រើនមានក្ពះមានពោះវៀនមានថ្លើមមានប្រមាត់មានអវ័យវ័យសពបែបយ៉ាងហ្នឹងប្រគំទៅទៅជារូបមនុស្សមួយបាទប៉ុន្តែយើងនិយាយពីក្ពះពោះវៀនថ្លើមប្រមាត់ហ្នឹងតើវាជាស្អីវាកើតចេញពីអីអញ្ចឹងណាបាទវាកើតចេញពីបណ្ដុំកោសិកាយើងថាជាសាច់ជាឈាមប៉ុន្តែក្នុងសាច់ឈាមហ្នឹងជាស្អីទៀតបាទយើងថាអញ្ចឹងណាបាទបើយើងសិក្សាឲ្យជ្រៅយល់មែនទែនវាជាកោសិកាដែលយើងហៅភាសាអង់គ្លេសថា cells ឬក៏ tissue tissue ជាលិកា cell កោសិកាអញ្ចឹងណាបាទអញ្ចឹងនៅក្នុងមនុស្សទាំងតួខ្លួននេះវាសុទ្ធតែជាកោសិកាតាមអ្នកប្រាជ្ញកោសិកាក្នុងខ្លួនរបស់យើងនេះវារាប់លានកោមិនមែនតិចទេគឺ60 trillion cell 60 trillion cell ហ្នឹងបកប្រែខ្មែរថា60សេលេខ60ហើយ012ដងពីក្រោយតែភាសាអង់គ្លេសប្រើពាក្យ trillion ណាបាទបាទអញ្ចឹងកោសិកាហ្នឹងវាមានជីវិតមិនកោសិកាហ្នឹងអត់ជីវិតទេក្នុងខ្លួនយើងយើងថាខ្លួនយើងអញ្ចឹងយើងរស់នៅពឹងទៅលើជីវិតរាប់លានកោជីវិតនៅក្នុងហ្នឹងណាបើយើងសរសើរផ្នែកវិទ្យាសាស្ត្រណាបាទបាទជីវិតហ្នឹងជីវិតហ្នឹងគឺវាត្រូវការរស់ព្រោះធម្មតាមនុស្សយើងយើងដឹងហើយយើងសិក្សាទៅដឹងហើយថាជីវរាល់ជីវិតទាំងអស់វាចេះរស់ចេះកើតចេះស្លាប់ចេះឃ្លានចេះត្រូវការអាហារបាទអញ្ចឹងខ្ញុំបកទៅរឿងយើងញ៉ាំវិញយើងញ៉ាំនេះញ៉ាំសប្ងៃហ្នឹងអ្វីដែលយើងទទួលបានមកវាសារជាតិបំប៉នដែលអ្នកប្រាជ្ញគេឲ្យឈ្មោះថាវីតាមីនប្រូតេអ៊ីនរ៉ែអាវីតាមីនប្រូតេអ៊ីនរ៉ែហ្នឹងយកទៅណាយកទៅចាំអាសែលយើងហ្នឹងយកទៅចាំសែលយើងហ្នឹងបាទបាទបើគុំតាយើងចាំសែលហ្នឹងគុំចាំបាច់យើងទៅហូបអាហារទៅអីនេះណាបាទអញ្ចឹងអាហារដែលមានវីតាមីនមានប្រូតេអ៊ីនរ៉ែហ្នឹងយកទៅចាំសែលរាប់លានកោតហ្នឹងប៉ុន្តែដោយសារតែការចិញ្ចឹមសែលរបស់យើងនេះកោសិការបស់យើងនេះអាហារដែលយើងយកមកចិញ្ចឹមហ្នឹងវាអត់គ្រប់គ្រាន់ទេតាមអ្នកវិទ្យាសាស្ត្រដែលគេសិក្សាស្រាវជ្រាវទៅបាទវាអត់គ្រប់ទេបាន100អីបានយ៉ាងច្រើន20-30% ទេអញ្ចឹងវាខ្វះច្រើនណាស់កត្តាខ្វះបន្តិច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 ប្រចាំថ្ងៃតាំងពីយូររហូតមកដល់វ័យ50-60ឆ្នាំធ្វើឲ្យកោសិកានឹង
ឆេងទាំងអស់បដូរទាំងអស់អាកោសកាក្នុងខ្លួនយើងណាបាទប្រែប្រួលទាំងអស់ពេលដែលចាប់ដើមប្រែប្រួលហ្នឹងហើយយើងចាប់ដើមមានជំងឺអញ្ចឹងជំងឺវាមានកើតចេញពីចេះខ្ញុំបន្ថែមលើនេះទៀតបាទជំងឺកើតមកពីផ្នែកជំងឺទី1កើតមកពីមេរោគបាក់តេរីដែលវាចូលបាទនេះថាគេហៅថាជំងឺកើតមកពីមេរោគបាក់តេរីដូចជាឧទាហរណ៍ថាជំងឺលបេងអីចឹងឯងហ្នឹងជំងឺលបេងជំងឺស្វាយប្រមេះហៅថាកាមរោគហ្នឹងជំងឺផ្សេងផ្សេងទៀតដែលកើតមកពីវីរុសបាក់តេរីឬក៏ប៉ារ៉ាសិតអីចឹងណាហោជំងឺមួយទៀតអត់កើតឡើងពីហ្នឹងទេកើតឡើងពីការប្រែប្រួលរបស់កោសិកាហ្នឹងឯងបាទអញ្ចឹងវាមានជំងឺពីរហ្នឹងយើងនិយាយផ្នែកវិទ្យាសាស្ត្រណាបាទអញ្ចឹងជំងឺដែលកើតឡើងដោយពពួកមេរោគគឺដាច់ខាតយើងត្រូវប្រើឱសថដើម្បីសម្លាប់បាទព្រោះអសុទ្ធអ្នកប្រាជ្ញគេផលិតមកគឺដើម្បីសម្លាប់មេរោគនីមួយៗហ្នឹងអញ្ចឹងណាកាលណាមេរោគនឹងស្លាប់បាក់តេរីនឹងស្លាប់ឬក៏វីរុសហ្នឹងវីរុសងាយសម្លាប់វាណាមានន័យថាការបកកការលាកលែងមានតទៀតយល់ន័យហ្នឹងបាទអជំងឺខ្លះទៀតវាអត់មានពាក់ព័ន្ធនឹងវីរុសវីរុសធ្វើឲ្យខូចទេវីរុសធ្វើឲ្យលាកទេជំងឺនឹងកើតមកពីការប្រែប្រួលរបស់សរីរាង្គកាយយើងសុទ្ធសាធទៅមកមានតែខ្លួនយើងនឹងវាអត់អមតៈទេកោសិកាយើងអត់អមតៈបានទេវាប្រែប្រួលតាមពេលវេលាបាទប្រែប្រួលតាមពេលវេលាប្រែប្រួលតាមចំណីអាហារប្រែប្រួលតាមអារម្មណ៍និយាយទៅគឺវាផ្លាស់ប្ដូរណាបាទបាទអញ្ចឹងហើយបានយើងម្នាក់នេះដោយយើងស្ដាប់ពីព្រះសម្មាសម្ពុទ្ធណាបាទមនុស្សកើតមកមានជំងឺរួចស្រេចហើយជំងឺផ្លូវចិត្តនិងជំងឺផ្លូវកាយបាទនេះជំងឺពីរហ្នឹងគឺមានភ្ជាប់មកដោយស្វ័យប្រវត្តិមកផ្លូវចិត្តផ្លូវកាយបាទអាផ្លូវកាយដែលខ្ញុំនិយាយហ្នឹងគេនេះអាផ្លូវចិត្តខ្ញុំព្យាបាលផ្លូវចិត្តរឿងផ្សេងទៀតណាបាទកុំឲ្យពយល់យូរពេកខ្ញុំពយល់កាត់ខ្លីៗអញ្ចឹងជំងឺនៅក្នុងរាងកាយហ្នឹងគឺជំងឺមកភាកធំហ្មងគឺប្រែប្រួលសរីរាង្គហ្នឹងឯងអញ្ចឹងហើយយើងចង់ជាតើយើងដោះស្រាយដោយធ្វើម៉េចសម្របសម្រួលកោសិកាហ្នឹងឲ្យល្អឡើងវិញអាហ្នឹងបានបើមិនអញ្ចឹងទេតើរួចទេប៉ុន្តែបើជំងឺនោះវាកើតឡើងដោយពពួក virus ឬក៏ bacteria បាក់តេរីឬក៏និយាយថាមេរោគចឹងណាអាហ្នឹងតលវៃជាមួយនឹងអសន្នបាទអញ្ចឹងបានសប្ងៃខ្ញុំព្យាបាលវាមាន2ហ្នឹងគុំគ្នាយើងមើលប្រភេទជំងឺអីឧទាហរណ៍លើជំងឺនោះវាជាអូម៉ារកាមរោគឧទាហរណ៍ណាបាទស្វាយប្រមេះរាងកាយយើងអត់អាចទៅសម្លាប់មេរោគនឹងបានទេចាអញ្ចឹងតលប្រើថ្នាំដើម្បីសម្លាប់បាទបាទប៉ុន្តែប្រើថ្នាំដើម្បីសម្លាប់នឹងអត់តរួចខ្លួនទេពីព្រោះអាមេរោគនឹងវាបកកការលេខហើយណាបាទបើសិនមិនជួយរាងកាយនឹងបកើនកម្លាំងផ្សះរបស់រាងកាយទេក៏អត់ងាយជាដែរឃើញវាអញ្ចឹងណាបាទបាទអានឹងខ្ញុំបកស្រាយមួយមួយប៉ុន្តែឥឡូវនេះនិយាយគោលការណ៍ក្នុងគោលការណ៍របស់អ្នកប្រាជ្ញថាដើម្បីសម្របសម្រួលកោសិកានេះឲ្យវិលត្រឡប់មកល្អឡើងវិញគេមានគោលការណ៍6ប្រភេទដែលត្រូវធ្វើណាបាទបាទទី1គឺត្រូវបំពន់កោសិកានឹងផ្នែកបំពន់កោសិកាព្រោះផ្នែកបំពន់កោសិកាជាផ្នែកធំជាងគេបំផុតបាទព្រោះកោសិកាយើងប្រែប្រួលណាបំពន់តាមរយៈអីណាបំពន់តាមរយៈផលិតផលដែលគេផលិតមកបាទអ្នកប្រាជ្ញអ្នកផលិតផលមិនមែនមនុស្សធម្មតាទេគេដឹងក្នុងខ្លួនយើងយ៉ាងម៉េចយ៉ាងម៉េចទៀតបើគេផលិតចេញមកណាបាទបាទអញ្ចឹងអានឹងខ្ញុំនិយាយកាត់ទៅណាបាទយ៉ាហោផ្នែកបំពន់កោសិកានឹងយើងត្រូវតែធ្វើហើយហើយសំណួរសួរថាចាំមិនចាំបំពន់បើអាហារយើងសប់ថ្ងៃមានហើយបាទអាហារយើងដូចខ្ញុំនិយាយចឹងតម្រូវការ100នៃសារជាតិចិញ្ចឹមមានវីតាមីនប្រូតេអ៊ីនរ៉ែយើងឲ្យយ៉ាងច្រើន 20% តិចណា
បាទវាមិនគ្រប់កុំច្រឡំថាងហូបចូលក្នុងខ្លួនហើយសុទ្ធតែបានប្រយោជន៍ទាំងអស់អត់ទេអត់ទេត្រូវឆ្លងកាត់ច្រើនដំណាក់កាលនៅក្នុងការចម្រាញ់តាំងពីថ្មិញហើយចោះអត់ថ្មិញទេតែម៉េចបាទថ្មិញមិនប្រកែតាំងពីកាពះត្រូវកិនកាពះនឹងកិន2 3ម៉ោងតម្រាំតាលាយលាយលាយមិនទាន់អស់ទៀតអញ្ចឹងណាហើយជប់បើកាពះនឹងខ្សោយទៀតទៅអោពវៀនតូចមួយទៀតដែលត្រូវកាកិនទៀតទេពវៀនតូចនឹងត្រូវកាកិនឲ្យម៉ត់ទៀតដើម្បីបានសារជាតិបំពន់ឲ្យបានប្រមាណ150ចូលទៅយ៉ាងច្រើនកិនឃើញឃើញអាកាសំណល់ដែលវាអត់លាយវាទៅជាកាកសំណល់ចេញមកក្រៅបាទអាកាសំណល់នឹងសុទ្ធតែវីតាមីនប្រូតេអ៊ីនរ៉ែដែលយាថាលមួហ្នឹងណាវាអត់តែលាយអញ្ចឹង150ទៅលាយបានប្រមាណលាយបានតិចហ្នឹងបាទហើយយកទៅចិញ្ចឹមរាងកាយទាំងមូលមិនគ្រប់អត់គ្រប់ទេអញ្ចឹងមនុស្សអត់យល់អាហ្នឹងអញ្ចឹងណាអញ្ចឹងហើយបាននៅក្នុងគោលការណ៍របស់អ្នកប្រាជ្ញថាទី1យើងដោះស្រាយទៅផ្នែកបំពន់នឹងបើយើងចង់ព្យាបាលឬក៏ចង់ថែទាំត្រូវអនុវត្តទាំងពីរហ្នឹងណាបាទទី2ដោះស្រាយលាងជាតិពុលគោលការណ៍ដែលត្រូវធ្វើគឺលាងជាតិពុលហើយគោលការណ៍ហ្នឹងគោលការណ៍របស់អ្នកប្រាជ្ញហ្នឹងមិនគោលការណ៍ធ្លាប់ដែលបកទៅក្រោយបន្តិចធ្លាប់ដែលឬលោកហ៊ីប៉ូក្រាតឯងមិនដែរទេបងហ៊ីប៉ូក្រាតហ្នឹងជាគេហៅថាបីដាឱសថគាត់ជាជនជាតិក្រិចណាបាទបាទហ៊ីប៉ូក្រាតគាត់ជានិយាយទៅរាល់គ្រូពេទ្យទាំងអស់ដែលចេញពីរៀនមកត្រូវគោរពគាត់ព្រោះគាត់ជាបីដាឱសថជនជាតិក្រិចណាបាទគាត់បានលើកឡើងថាយើងព្យាបាលយ៉ាងណាក៏ដោយប៉ុន្តែកុំភ្លេចនៅក្នុងការកែតម្រូវកោសិកាគេហៅថា molecular corrective medicine ថ្នាំកែតម្រូវកោសិកាអញ្ចឹងណាបាទនឹងខ្ញុំចង់និយាយអញ្ចឹងអញ្ចឹងហើយទី1គេត្រូវបំពន់ទី2គេត្រូវតែសម្អាតជាតិពុលពួករាងកាយយើងប្រៀបដូចជារោងចក្រអញ្ចឹងបាទផ្លូវដែលត្រូវចេញជាតិពុលមាន2គឺផ្លូវពោះវៀនធំនិងផ្លូវណូបាទទី3មួយទៀតផ្លូវញើសក៏ចេញជាតិពុលដែរបាទអញ្ចឹងណាយើងគិតថា2ថា3ចុះប៉ុន្តែធំធំវាតាមផ្លូវពោះវៀនធំនិងផ្លូវណូបាទស្ទះអត់បានទេ2ហ្នឹងស្ទះអត់បានទេហើយផ្លូវហ្នឹងអត់ដែលប្រកែទេបាទវានឹងខ្សោយបើយើងមិនថែទាំវាណាបាទមនុស្សឈឺដោយសារជាតិពុលហ្នឹងតាអ្នកខ្លះលេង4 5ថ្ងៃលេងបាត់ជើងម្ដងហ៎ហ្នឹងហើយមានអញ្ចឹងມັນឡើងជាតិពុលពេញខ្លួនទាំងអស់ហ្នឹងគ្រោះថ្នាក់ណាស់អត់យល់ហ៎បាទបាទអញ្ចឹងគេត្រូវដោះស្រាយលាងជាតិពុលហ្នឹងចំណុចទី2ណាខ្ញុំកាត់មកកាត់ពេលចំណុចទី3គឺត្រូវបើកផ្លូវឈាមព្រោះរាងកាយយើងប្រៀបបានដូចជាប្រទេសមួយអញ្ចឹងបាទក្នុងសរីរាង្គមួយមួយហ្នឹងគឺប្រៀបបានដូចជាខេតដូចជាស្រុកអីអញ្ចឹងហើយវាតគ្នាតាមរយៈបណ្ដាញប្រព័ន្ធឈាមបាទប្រព័ន្ធឈាមប្រៀបបានជាដូចជាផ្លូវគមនាគមន៍បាទវាត្រូវរត់មកពេញទាំងអស់ហើយសំណួរសួរថាចុះបើអស់នឹងស្ទះមិនដែរឧទាហរណ៍បើស្ទះឈាមទៅកាន់គូក្បាលយ៉ាងម៉េចដែរបើស្ទះឈាមទៅកាន់តម្រងនោមយ៉ាងម៉េចដែរឃើញទេបាទយើងពិចារណាហ្នឹងណាបាទអញ្ចឹងហើយបានយើងត្រូវដោះស្រាយបើកផ្លូវឈាមហើយប្រព័ន្ធឈាមនេះណាអត់ដែលល្អទេមិនដែលល្អយើងនិយាយភាសាសាមញ្ញយើងគួរតែយល់ហើយថាស្អីស្អីក៏វាមិនអមតៈដែរបាទណាដូចយើងផ្លូវយើងប្រព័ន្ធផ្លូវទៅសៀមរាបដូចជាប្រព័ន្ធឈាមគេទេបាទអញ្ចឹងវាទៀមទាត្រូវផ្លូវនឹងត្រូវជួសជុលឲ្យស្អាតរថយន្តនេះបើកនឹងក៏ត្រូវតែស្អាតដែរបណ្ដឹកស្បៀងទៅបានបាទក្នុងរាងកាយយើងបែកបាត់ដូចនេះបែកបាត់បើយើងមិនបើកផ្លូវឈាមទេគឺមានន័យថាទឹកសារជាតិបំពន់អុកស៊ីហ្សែននឹងរត់តាមផ្លូវណា
វាមិនមែនរត់ចេញទៅក្រៅហើយចូលមកខ្លួនយើងរត់តាមឈាមនឹងឯងទៅចិញ្ចឹមកោសិកាហើយកោសិកាពេញមកទួខ្លួនបាទប្រព័ន្ធឈាមនេះតាមអ្នកប្រាជ្ញបើវះយកមកបន្តគ្នាក្នុងខ្លួនយើងនេះគឺ100,000គីឡូម៉ែត្រប្រព័ន្ធឈាមយើងណាអាទូចអាធំឲ្យយកមកតជាប់គ្នាណាមានន័យថាបើសិនតែយកមកតបដាក់គ្នាណា100,000គីឡូម៉ែត្រពីជុំកន្លះផែនដីអូឆ្ងាយមិនធម្មតាទេបាទគេថាយើងអត់យល់ដល់យើងអត់យល់យ៉ាងយ៉ាងយើងអត់អីយើងអត់អីយ៉ាងតាមពិតមនុស្សខូចប្រព័ន្ធឈាមរត់យើងឃើញមនុស្សគេចមិនផុតអំពីលើឈាមគេចអត់ផុតទេតែចូលតែវ័យចំណាស់គឺគេចអត់ផុតទេមកពីខូចតាំងពីមុនមកយើងអត់ដែលបានយល់យ៉ាងណាបាទបាទនឹងខ្ញុំចង់បញ្យល់អញ្ចឹងបើកឈាមហ្នឹងបងចង់សម្ដៅទៅលើអីវិញបើកផ្លូវឈាមគឺធ្វើម៉េចឲ្យផ្លូវឈាមហ្នឹងវាចំហធំព្រោះតែសៃឈាមហ្នឹងវាស្ពីតណាបាទដល់ពេលយើងចាស់ទៅណាអ្នកខ្លះអត់ចាំបាច់ចាស់ទេបាទស្ពីតតាំងពីក្មេងហ្នឹងក៏មានដែរបើកតាមវិធីណាដែរបើកគេមានវិធីសាស្ត្រច្រើនមានផលិតផលមានការហាត់ប្រាណអញ្ចឹងណាអាការហាត់ប្រាណហ្នឹងបើកផ្លូវឈាមប៉ុន្តែវាមិនបានបើកដល់ទៅច្រើនភាគរយទេអូម៉ាណាជួនកាលវាបើកដល់បានតែ40-50%អញ្ចឹងណាតែគេមានផលិតផលទៀតតែខ្ញុំក៏និយាយគូកាណាបាទអញ្ចឹងចំណុចទី3ដែលយើងត្រូវអនុវត្តគឺបើកផ្លូវឈាមបើកផ្លូវឈាមហ្នឹងអ្នកណាដែលត្រូវបើកបើយើងនិយាយអ្នកជំងឺវិញអ្នកលើឈាមហ្នឹងឯងអ្នកលើឈាមអ្នកជំងឺបេះដូងអ្នកស្ពឹកអ្នកសពន់អ្នកឈឺក្បាលឯងគេហៅថាជំងឺប្រភេទតាក់តងទៅនឹងខូចប្រព័ន្ធឈាមរត់ជំងឺអស់ហ្នឹងណាបាទអញ្ចឹងគេត្រូវផ្ដោតទៅលើការបើកផ្លូវឈាមហើយបើអត់បើកផ្លូវឈាមទេទៅរួចទេនឹងចំណុចទី3ចំណុចទី4តាក់ទងទៅនឹងការពង្រឹងប្រព័ន្ធការពារគេហៅថា immune system ណាបាទបាទប្រព័ន្ធការពារព្រោះមនុស្សយើងនេះបើនិយាយដោយខ្លីមួយម៉ាត់ទៀតងាយស្រួលស្ដាប់ថាយើងមានគ្រូពេទ្យនៅខាងក្នុងខ្លួនគ្រូពេទ្យហ្នឹងគឺចាត់ទុកជាប្រព័ន្ធការពារយើងការពាររួចស្រេចតែយើងមកពីយើងវាមិនយល់ហើយយើងមិនបានអប់រំថែទាំនៅលើកទឹកចិត្តដល់គ្រូពេទ្យខាងក្នុងហ្នឹងនៃអញ្ចឹងណាបាទមេរោគនៅក្នុងខ្លួនយើងក៏ដូចជាក្នុងបរិយាមិនខ្វះទេក្នុងបរិយាកាសមិនខ្វះទេយើងមួយថ្ងៃប្រឈមមុខនឹងមេរោគអត់ឈប់អត់ឈរទេប៉ុន្តែបានគ្រូពេទ្យហ្នឹងគាត់ទុកប្រព័ន្ធការពារហ្នឹងណាបាទបើសិនប្រព័ន្ធការពារនេះធ្លាក់ចុះមេរោគនឹងចូលមកហើយចូលមកវាយឲ្យយើងរលាកហើយចង់និយាយអញ្ចឹងណាបាទអញ្ចឹងប្រព័ន្ធការពារយើងសំដៅទៅលើអីខ្លះខ្ញុំគាត់លើកទ្រុសទួគឺសំដៅទៅលើកោសិកាឈាមសបាទបាទគេហៅ white blood cell ហ្នឹងណាបាទហើយនឹងប្រព័ន្ធបណ្ដាញច្រើនទៀតដែលជួយរាងកាយយើងនឹងឲ្យឈ្នះមេរោគហ្នឹងប៉ុន្តែมันឈ្នះទាំងអស់ណាបាទព្រោះមេរោគវាមានគេមានសមាសភាពមេរោគកម្រិតមេរោគទៀតឃើញទេអញ្ចឹងយើងត្រូវពង្រឹងប្រព័ន្ធការពារនឹងឲ្យខ្លាំងឡើងវិញនឹកយល់នេះហ្នឹងបាទបាទនឹងក្បួនសុខភាពវាត្រូវធ្វើអញ្ចឹងអចំណុចមួយទៀតគឺមនុស្សយើងត្រូវការអុកស៊ីសែនបាទបាទអត់អុកស៊ីសែនអត់បានទេអត់បាយបាន10ថ្ងៃបាទអត់បាយបានកន្លះខែទៅ1ខែមិនអត់ស្លាប់ទេណាបាទអត់ទឹក10ថ្ងៃស្លាប់ហើយតែបើអត់អុកស៊ីសែនតែ2-3នាទីទៅហើយបាទអញ្ចឹងណាបើខ្ទប់ចំហសាកមើលទៅសាកមើល5នាទីទៅបាទបាទអញ្ចឹងមនុស្សយើងត្រូវការអុកស៊ីសែនអពាក់ព័ន្ធនឹងអុកស៊ីសែននេះយើងសប្តាហ៍ថ្ងៃគេអត់សូវយកចិត្តទុកដាក់ដោយសារវាមានពីធម្មជាតិបាទប៉ុន្តែគំភ្លេចថាកត្តាខ្វះអុកស៊ីសែនមានកត្តាច្រើនណាវ័យចាស់ខ្វះអុកស៊ីសែនរស់នៅក្នុងបន្ទប់បិទជិតរស់នៅក្នុងបរិយាកាស
មិនល្អមានផ្សែងទូលីដីហុយសម្រាមអីនឹងសិតអត់អត់អុកស៊ីសែនហើយវាមិនមែនថាអត់សុទ្ធទេណាបាទបើសិនអត់សុទ្ធហ្មងស្លាប់បាត់ហើយមានយើងប៉ុន្តែវាខ្វះសេចក្តីត្រូវការរាងកាយទៀត100អញ្ចឹងទៅហើយយើងបានឲ្យត្រឹមតែ60 50% អញ្ចឹងទៅទីហោណាបាទបាទអញ្ចឹងជំងឺនឹងកើតឡើងតិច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 បាទនឹងចំណុចមួយទៀតហ្នឹងគឺតាក់ទងនឹងខ្វះអុកស៊ីសែនអញ្ចឹងគេត្រូវការផ្ដល់អុកស៊ីសែនឲ្យគ្រប់បាទចំណុចមួយទៀតសំខាន់គឺស្មារតីបាទស្មារតីសំខាន់ណាស់បាទមនុស្សយើងដែលបាត់ប្រសោតមកបើសិនខ្វះស្មារតីពិបាកជាបាល់ហើយមិនងាយទេមនុស្សដែលខ្សោយស្មារតីណាបាទមនុស្សខ្សោយស្មារតីមនុស្សហ្នឹងគាត់គឺគាត់ដូចឆាប់ភ័យឆាប់ខ្លាចអញ្ចឹងណាបាទបាទឆាប់ជឿនឹងជឿអត់មានចំណេះដឹងទៀតវាអញ្ចឹងមនុស្សយើងអញ្ចឹងបាទបាទអញ្ចឹងហើយខ្សោយស្មារតីពិបាកអរជួនកាលគាត់អត់មានចំណេះហើយអ្នកដែលខ្សោយស្មារតីនឹងច្រើនតែពេលខ្វះគាត់ខ្វះចំណេះដឹងណាបាទបាទអញ្ចឹងនឹងខ្ញុំលើកចែកចាយនឹងគឺវាមានប្រមាណចំណុចនឹងក្នុងការដោះស្រាយសុខភាពនឹងតលតែដោបគោលការណ៍ទាំងអស់នឹងមិនទៅរួចបាទបំពន់មួយផ្នែកទៅលាងសម្អាតជាតិពុលក្នុងខ្លួនចេញបើមិនអញ្ចឹងអត់បានទេព្រោះរាងកាយដូចរោងចក្រអញ្ចឹងហើយរោងចក្រតើអត់មានកន្លែងពង្ហូរចោលមិនស្ទះក្នុងនឹងអស់ហើយបាទនឹងដូចគ្នាអញ្ចឹងអញ្ចឹងត្រូវលាងចេញបើកផ្លូវឈាមពង្រឹងប្រព័ន្ធការពារគេនេះផ្ដល់អុកស៊ីសែនហើយនឹងពង្រឹងស្មារតីប៉ុន្តែស្មារតីនេះខ្ញុំជឿថាពិបាកពង្រឹងណាមនុស្សម្នាក់ៗណាបាទដើម្បីពង្រឹងបានតើឲ្យយើងរៀនឲ្យបានច្រើនហើយយើងយល់ពីជីវិតធម៌អាស្ដាប់ធម៌ណាបាទស្ដាប់លោកទេអានឹងបានបើមិនអញ្ចឹងទេមិនងាយទេមុនហ្នឹងខ្ញុំស្ដាប់បងលើកឡើងពីការបើកឈាមខ្ញុំស្មានថាតើយើងនឹងអាសាទៅបូមឈាមចេញផ្ដល់ឈាមផ្ដល់អីចឹងណាដើម្បីឲ្យអាឈាមចាស់ហ្នឹងវាផ្លាស់មានឈាមថ្មីចរន្តឈាមហ្នឹងវាដើរបានស្រួលខ្ញុំនឹកភ្នកទៅដល់រឿងហ្នឹងវិញទេអញ្ចឹងក៏ខ្ញុំចង់ភ្ជាប់ទៅនឹងទៅសួរបងតិចដែរថាការផ្ដល់ឈាមផ្ដល់អីទាំងកផ្លោកទាំងកផ្លោកហ្នឹងវាមានផលប៉ះពាល់អីដែរអត់ទេអត់មានផលប៉ះពាល់ទេហ្នឹងអញ្ចឹងអាហ្នឹងមិនមែនបើកផ្លូវឈាមទេអាហ្នឹងគឺយើងផ្ដល់ឈាមតាបាទពួករាងកាយយើងផលិតឈាមជាប្រចាំណាបាទបាទយើងអាចផ្ដល់ហើយវាតកតងចំណីអាហារយើងហូបដែរអញ្ចឹងហើយបានមុននឹងផ្ដល់ឈាមគេឲ្យយើងហូបចំណីសិនដើម្បីឲ្យវាមានគេហៅថារាងកាយនឹងផលិតអញ្ចឹងណាបាទអញ្ចឹងវាអត់មានចោតទេពីព្រោះមនុស្សម្នាក់ម្នាក់អាចផ្ដល់បានអត់មានប៉ះពាល់អីទេណាពួកក្របឈាមក្រហមយើងផលិតជាប់លើកលែងតែមនុស្សហ្នឹងមានជំងឺខ្សោយក្របឈាមក្រហមมันអាចផ្ដល់បានទេបាទអញ្ចឹងណាបាទមនុស្សយើងកំពុងធម្មតាបាទអញ្ចឹងអរគុណណាស់សម្រាប់ការអញ្ជើញចូលរួមរបស់បងថ្ងៃនេះគឺថាបានទាំងបូរាណវិទ្យានិងខាងផ្នែកវេជ្ជសាស្ត្រហើយជាពិសេសនោះផ្ដោតទៅលើសុខភាពនិងការថែទាំសុខភាពណាបាទបាទអញ្ចឹងប្រិយមិត្តយើងថ្ងៃនេះទទួលបានចំណេះដឹងបន្ថែមក្រៅតែពីរឿងរន្ធត់បាទដូច្នេះកម្មវិធីយើងក៏សូមអរគុណបងយ៉ាងច្រើនផ្នែកការបកាដែលបានចំណាយពេលវេលាអញ្ជើញចូលរួមនៅក្នុងកម្មវិធីយើងខ្ញុំនេះបាទហើយកម្មវិធីយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំនេះជារៀងរាល់សប្តាហ៍ទឹកក្រែធម្មជាតិបតុមវ័នពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិគេក៏មកលៀងដល់គេហាក់ថានព្រៀប
ថ្មដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនយថាវិការនេះដល់បងបាទអរគុណចំពោះកម្មវិធីបាទអរគុណលោកជំនួយឲ្យកម្មវិធីដៃមិនមេឌីបាទដែលបានផ្ដល់ឱកាសខ្ញុំបានចែករំលែកបទពិសោធន៍ក៏ដូចជាចំណេះដឹងខ្លះខ្លះណាតាមពិតចំណេះដឹងមានច្រើនណាស់តែដែលត្រូវចែករំលែកប៉ុន្តែពេលវេលាយើងខ្លីណាបាទបាទចឹងអរគុណបាទបាទអរគុណបាទអរគុណបាទដូច្នេះកម្មវិធីយើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តទាំងអស់មានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៅជំនឿផ្សេងៗលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរីត្រីរន្ធត់ក៏សូមអញ្ជើញតំណាងតំណងមកកាន់ផេកផ្លូវការរបស់ Diamond Media បានដូចគ្នាផងដែរកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសូមជម្រាបសូមអរគុណសូមជម្រាបលា